តែបងប្អូនខ្ញុំសូមចាប់ផ្ដើមកម្មវិធីពូខ្លាចមិនភ្លៀងខ្ញុំសូមជម្រាបសួរពូខ្ញុំសូមជម្រាបសួរលោកយីលោកតាអ៊ំពុកមីងនិងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃទី24ថ្ងៃពុធខែ7ឆ្នាំ2024មុននឹងខ្ញុំជូនកម្មវិធីលោកពូខ្ញុំសូមបញ្ជាក់ឲ្យបងប្អូនដឹងបន្តិចទី1គឺលោកពូមានប្រសាសន៍ពីអ្វីដែលលោកពូចង់ឲ្យធម្មទានទៅដល់វិញ្ញាណជាបងប្អូនពេលលោកពូមានប្រសាសន៍ចប់គឺបងបបផងនិងបងចន្ទថននឹងនិយាយពីដំណើរការសាលាជនជូបងជីងចាហើយទៅក្នុងហ្នឹងខ្ញុំដឹងថាបងប្អូនយើងក៏ស្ដាប់តាមឡាយហើយទៅខ្ញុំដឹងថាពួកអនុរូបប្រែតនោះក៏វាស្ដាប់តាមឡាយដែរវាស្ដាប់តាមឡាយដែរដល់ពេលអញ្ចឹងខ្ញុំចង់ឲ្យសញ្ញាទៅពួកហែងថាគឺពួកអញប្រកាសសង្គ្រាមជាមួយហែងហើយហើយទៅក្នុងរឿងហ្នឹងខ្ញុំដឹងថាអ្វីដែលបងប្អូនអាចដែរដឹងគឺដំណើរការជំនួញពេលវាជារឿងថ្មីណាហើយក្នុងរឿងហ្នឹងគឺខ្ញុំក៏ចង់បញ្ជាក់បងប្អូនថាសំណេរចុងក្រោយលោកពូបានមានប្រសាសន៍ហើយពីចិត្តបងជីងសភាពវិញ្ញាណដែលយើងវល់ត្រូវមាក់ណាគឺយើងដឹងថាពេលដែលមនុស្សវាជាប់អាញ់វាជាប់ប្រយោជន៍ពេលវាមកធ្វើការគឺវាអត់ដឹងចិត្តវាទេវាអត់ដឹងចិត្តវាអញ្ចឹងពេលដែលមកដល់ឥឡូវដំណើរការគិតណាមានន័យថាបងជីងដឹងរឿងទាំងអស់តាក់ទងនឹងរឿងជំនួញអីគឺអត់ឲ្យពាក់ព័ន្ធនឹងលោកពូទេពីព្រោះខ្ញុំដឹងខ្ញុំគិតយល់ថាអូសភាពចិត្តចង់ជួយគេជាការទទួលខុសត្រូវដល់ពេលសភាពចិត្តមានអញណាគឺមកដល់ឥឡូវវាយកតាក់ទងនឹងជំនួញមកចង់ភ្ជាប់ឲ្យលោកពូទទួលកំហុសគឺចង់ទម្លាក់កំហុសទៅលោកពូណាប៉ុន្តែខ្ញុំចង់បញ្ជាក់ទៅបងប្អូនថាសភាពដែលរឿងបងប្អូនទុកចិត្តលើឪទី1ខ្ញុំដឹងហើយប៉ុន្តែរឿងទី2ទៀតនៅក្នុងដំណើរការនៃការរស់ស៊ីហ្នឹងសំឡេងអាកីគីគឺអាចឆ្កែហ្នឹងគឺវាបាននិយាយហើយសំឡេងវាគឺនៅមានអត់សំឡេងថាក្នុងចំនួនហ្នឹងគឺលោកពូអត់បានដឹងរឿងទេគឺការទទួលខុសត្រូវគឺវារស់ស៊ីលុយរាប់លានរបស់កលេវារស់ស៊ីខាតហើយទៅវាមករុញឲ្យពូជាអ្នកទទួលខុសត្រូវគឺសំឡេងហើយនឹងព័ត៌មានទាំងអស់គឺយើងមានគឺខ្ញុំខ្លាចចង់បញ្ជាក់បងប្អូនថាទុកចិត្តលើឪគឺរឿងហ្នឹងថាយើងនៅកន្លែងត្រូវគឺអត់ប្រវាក់ទេហើយទៅកន្លែងហ្នឹងគឺតំណាងការលំអិតគឺបងជិញនឹងបញ្ជាក់ពីពូរឿងហ្នឹងក្នុងអចិន្ត្រៃយ៍គឺដឹងរឿងខ្ញុំក៏ដឹងរឿងហ្នឹងដែរដែលខ្ញុំចង់បញ្ជាក់បងប្អូនថាប្រាប់វាថាកុំឲ្យទៅកុំឲ្យទៅវានៅតែរុលក្បាលដល់ពេលឥឡូវហ្នឹងវាខ្លាំងគឺវាភ្ជាប់លោកពូកន្លែងហ្នឹងគឺជាកន្លែងដែលបងប្អូនដឹងពីសញ្ញាចិត្តអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ជាក់បងប្អូនប៉ុណ្ណឹងទេខ្ញុំសូមប្រគល់ជូនលោកពូខ្ញុំសូមចាប់ប៉ុណ្ណឹងយាយតាគាត់ដាំកូនចៅថាកូនចៅឯងមានសំណាងណាកើតចំពកណាសាសនានឹងអ្នកមានមិនបន់ចុះមកពីព្រំលោកហ្នឹងណាមករែងយកសត្វមានសិលមានសំណាងណាតើសំណាងយ៉ាងម៉េចទៅទី1គឺអ្នកទាំងអស់គ្នាមានឱកាសស្ដាប់ធម៌ដែលពន្យល់ដោយអ្នកមានបុណ្យហ្នឹងយល់ទេពូមិនងាយទេអរិយបុគ្គលឋានៈអាណាគីហើយជាព្រំរក្សាលោកមានតែ2ហ្នឹងទេគឺប្រពុតហើយនឹងព្រំរក្សាលោកហ្នឹងគឺពកណាសាសនាហ្នឹងគាត់ដឹងហ៎គាត់ថាអញ្ចឹងនិយាយតគ្នាមកប៉ុន្តែសត្វឥឡូវវាពុលតណ្ហាវាគឺថាវារស់ស៊ីមិនបានហ្នឹង
អារម្មណ៍វាអត្តាលែងទៅជាអារម្មណ៍របស់វិញ្ញាណហើយអារម្មណ៍របស់សត្វអត្តាដល់អញ្ចឹងវាអត់ខ្វល់ខ្វាយរឿងអីទេប៉ណ្ណយាយតាគាត់ដឹងពាក់កណ្ដាលសាសនាហ្នឹងគឺថាមានអ្នកមិនបន់ចូលមករែងគឺថាមានឱកាសយល់ទេមានឱកាសសត្វមានឱកាសមានឱកាសពីរដងទី1គឺជួបប្រពន្ធទី2គឺជួបអ្នកមិនបន់ហ្នឹងហើយឲ្យទៅជួបអ្នកមិនបន់ហ្នឹងគឺថាអ្នកនឹងបានឃើញសត្វហ្នឹងនឹងបានឃើញនឹងមានឱកាសបានឃើញការកាត់ទោសនៅឋានកណ្ដាលហ្នឹងហ្មងយល់ទេព្រោះធម្មតាពេលងាប់ទៅបានចន់រក់យល់ទេងាប់ទៅបានចន់រក់បងប្អូននិយាយទៅថាស្អីស្អីថាងាប់ទៅបានចន់រក់អញ្ចឹងគេមិនសូវជឿទេគេមិនជឿទេងាប់ហើយបានចន់រក់នេះបងប្អូនបានមើលឃើញនៅឋានរូបលោកហ្នឹងហ្មងកាត់ទោសកាត់ទោសសត្វយល់ទេពេលលិចទឹកមកហ្នឹងសត្វណាលេងត្រូវចង្វាក់ហ្គេមហ្នឹងគឺរស់យល់ទេ8000លានណាងាប់ច្រើនណាដល់ពេលអញ្ចឹងលឺតតគ្នាទៅនិយាយអ្នកនៅរស់និយាយលឺតតគ្នាទៅតមុំដល់2500ឆ្នាំទៀតហ៎អញ្ចឹងសំណាងពីរយ៉ាងទី1បានស្ដាប់ធោះយល់ទេលេងត្រូវចង្វាក់ហ្គេមមានឱកាសមានឱកាសមិនស្ដាប់យល់ងោះឯងសັດមានឱកាសបានស្ដាប់ធោះយល់ទេទី2បានមើលឈុតឆាកនឹងផ្ទាល់ភ្នែកហ្មងយល់ទេអញ្ចឹងប្រយ័ត្នលេងស្រួលដល់ចុងក្រោយកាត់តោកម្មកាត់តោយល់ទេហើយអត់មានចង់ទៅនរោទៅប្រែតអីមិនបានចូលនរោទេយល់ទេនរោហ្នឹងនៅលើឋាននៅលោកហ្មងឃើញច្បាស់លងលិចយ៉ាងម៉េចសັດដេញស៊ីអីឡើងដើមឈើអីនោះទៅឃើញហ៎យល់ទេហើយចិត្តដល់ហើយឱកាសហ្នឹងចិត្តដល់ហើយពូចិត្តសម្រាប់ជាណាយល់ទេអញ្ចឹងក្នុងវគ្គណាក៏ដោយតើតកតងនឹងជីវិតរបស់ព្រំរាសាលោកហ្នឹងរបស់អ្នកមានបុណ្យហ្នឹងវគ្គណាក៏ដោយគឺថាជាព្រឹត្តិការណ៍ក្នុងការរែងយកសត្វដែលមានទ្វារមនោរែងយល់ទេរែងប៉ិនរែងហ្នឹងរែងយកដូចឈ្នាងអញ្ជាត់យកមិនរែងនឹងជាងហើយរែងឲ្យជុំវិញទេមិនកាប់មកដោយដីឲ្យរែងអញ្ចឹងទេមិនអញ្ចឹងទេគឺថាដាក់ឈ្នាងតើដាក់ដឹកជោគមកនៅក្នុងឈ្នាងគឺសត្វសត្វរែងហ៎សត្វរែងបានហ៎យល់ទេសត្វស្រាប់ធោះយល់គឺថារែងបានហើយឃើញ LDP ហើយចេញទៅវិញនោះថាវាអត់យល់តាំងពីដំបូងយល់ទេវារែងអត់ជាប់ណាយល់ទេជោគប្រហែលដងហើយវានៅតែអត់ជាប់ទៀតដោយអាសាំងលេងឯងដោយមានខ្មើតឯងដោយម៉ៃសោមឯងដោយអាចកាវាអត់ជាប់យល់ទេវានៅក្នុង LDP បើសមតិដឹងតាមទីផ្នែកឃើញវា LDP មានន័យថាឃើញវាជាប់ឆ្នោតដូចហើយរែងបានមកហើយយល់ទេប៉ុន្តែបើមើលតាមទីខួរ
អត់ទាន់បានបងមានណាយល់ហើយតើអត់យល់វិញម៉េចយល់ហើយអ្នកមានបងនឹងរែងតែរែងរែងតាមរបៀបអីព្រឹត្តិការព្រឹត្តិការតាមប៉ុតតែដំណើររឿងមកវាថាគ្រប់ឈុតវារែងទៅទាំងអស់ហ្នឹងយល់ហើយប៉ុន្តែវាឈុតធម្មតាធម្មតាយល់ហើយអ្នកមានបងនឹងវាសិតរែងទៅទាំងអស់ណាយល់ហើយប៉ុន្តែវាធម្មតាធម្មតាផឹកឡើងអ្នកមានបងទៅស៊ីខ្ទៀវស៊ីធម្មតាធម្មតាធ្វើនយោបាយធម្មតាធម្មតាដល់ពេលព្រឹត្តិការណ៍មួយបាតកម្មដីក្បាលទៅព្រឹត្តិការណ៍មួយទុំទុំឆឹងម្ដងជាព្រឹត្តិការណ៍ដើម្បីកលុករែងយល់ទេហើយពូនិយាយហើយនិយាយទៀតរែងហ្នឹងគឺរែងយកយល់ទេអ្នកមានបនចុះពីព្រំលោកមករែងយកអ្នកមិនសិលយល់ទេមិនមែនព្រឹត្តិការណ៍មួយមួយជ្រុះទេមីខ្មើទាំងអាសាំងលែងជ្រុះយូរហើយយល់ទេគឺថាកម្មរៀបចំមកទុកវាសម្ដែងតួនៅតួចុងក្រោយហ្នឹងរែងទៀតព្រឹត្តិការណ៍ព្រឹត្តិការណ៍វាហ្នឹងរែងទៀតដោយក្មួយអាខីមេស្រាប់ធေါ်យូរយល់ទេដល់ព្រឹត្តិការណ៍សាំងលែងទឹមយល់ទឹមបានមួយចុងក្រោយអាហ្នឹងយើងដឹងយល់ទេហើយនៅដល់ករីនៅរតនគិរីនៅណាសឹងត្រាញ់កចេះទៀតមកណើទៀតដឹងមួយឈ្នៀងហ្នឹងបានប្រមាណទេនោះយល់ទេយើងហាក់បីដូចជាដណ្ដើមគ្នាឆ្លោះគ្នាតាមសាលាតាមអីចឹងយល់ទេប៉ុន្តែវាគ្រាន់តែឈុតឈុតឆាករែងទេយល់ទេតាមសាលាតាមអីគ្នាយល់ទេបើអាណាដឹងបរមត្ថមើលមកគិតដឹងហេតុផលមកគឺឃើញយើងត្រូវមើលដឹងសមតិមើលមកឃើញតែខុសបែកបាក់គ្នាព្រោះមកយល់ហើយហើយដឹងបរមត្ថចូលមើលខូចអានឹងមិនអល់ទេភីទេតាំងពីយូរមកយ៉ាងយល់ហើយឧទាហរណ៍ថាព្រឹត្តិការណ៍ថ្ងៃនោះអ្នកមានភ្នែកមនោជ្រៅគ្រាន់តែកលែងឃើញឡាយអានាំផ្សេងនឹងដើរចូលមកភ្លាមគិតដឹងភ្លាមគិតដឹងថាគឺអានអ្នកទាំងអស់គ្នានឹងច្រឹកមិនខុសពីណាំផ្សេងទេយល់ហើយគិតយល់ភ្លាមយល់ហើយប៉ណ្ណានំផ្កាឈុកជុំទី1ទេយល់ហើយដល់ពេលរៀងជ្រៅបន្តិចទៅឡើងយាយពេលឡើងយាយយល់ហើយពេលឡើងយាយអាសង្ឃលេងស្លោតគ្រប់ព្រះថេរាថេរៈអីទៅស្អីស្អីហ្នឹងទៅគេធ្វើសម្រួមអញ្ចឹងយល់ហើយឈុតឆាកទាំងអស់សត្វតារែងអ្នកមើលនៅផ្ទះនោះយល់ហើយអាទូនេះខូចហ่ะតែមិននឹងខូចចុះមើលអាណាំផ្សេងឡើងមកឌៀមដាមជេរឲ្យគេច្រាមខាមអីបើបោកហេតុផលទៅវាមិនដែលអាសង្ឃលេងល្អឯណានៅជាមួយអាណាំផ្សេងចុងទេវាមិនត្រូវទេហើយអាភ្នែកមនុស្សអន់បងសង្ឃលេងនោះគេនិយាយធំធៅសោះគេនិយាយមួយមួយប៉ុន្តែឯងនោះអាគេមើលទាំងរែងព្រឹត្តិការណ៍នឹងរែងយល់ទេគ
ើថាគឺមើលមកគឺថាមើលចុងក្រោយដល់ចុងក្រោយថាគ្រប់សកម្មភាពក្នុងវគ្គនោះសកម្មភាពអានោះអង្គុយអត់ឯងអង្គុយអីនោះគាត់អីយល់ទេដល់ពេលពួកមានតែមនុស្សគាត់ចូលចិត្តមកដល់តាក់គេអីមកធ្វើអង្គុយច្រឡងខានអញរោនឹកមិនឃើញទេហ៎ដល់ពេលណាអញមានចិត្តអង្គុយចុងហ៎ដល់ពេលមានលុយ80លាននេះអញអង្គុយចុងអីអត់ទេពេលអញមានបានសញ្ញាបត្រធំអង្គុយចុងមែនមិនទេរោនឹកមិនឃើញអចរិតអ្នកធំត្រូវអង្គុយចុងហ៎យល់ទេគេនិយាយទៅខ្ទៅខ្ទៅកាត់អញ្ចឹងហ៎អ្នកមានថ្ងៃមនុស្សគេមើលហ៎អានោះគឺថាលិចទឹកឯងនៅខាងយើងឯងយល់ទេភូវៈហ្នឹងជីវៈអ្នកមានបនចុះពីព្រំលោកមករែងនៅអន្សលយល់ទេទោះបីនៅទីណាក៏ដោយនៅអាមេរិកក៏ដោយនៅឯណាកោះកុងក៏ដោយនៅស្រុកថៃនៅណាក៏ដោយឲ្យតែមើលយល់ទេមើលគិតដឹងថាណាខុសណាត្រូវហ៎អានោះរែងយល់ទេអាដំបងដៃហ្នឹងគឺថាអរិយបកុលហើយសោតាអីអត់ធយល់យល់ទេហើយដល់ពេលកតុយវងមុនឆ្កែបន្តិចណាយល់ទេទេវតាក្បែងពុកជន់ទី1ទី2អីចឹងណាអរិយបកុលសោតានៅសោទ្វារនោះយល់ទេអាណាសាប់យូរហើយយល់ទេដល់បានបអរិយសច្ចៈទី1ត្រូវបានសោតាហើយយល់ទេហើយរែងទៀតណាព្រឹត្តិការណ៍រែងទៀតយល់ទេបានកតុយវងដូចក្មួយខេមបានកតុយវងណាយល់ទេវាថាហើយក្មួយនោះឲ្យស្ដាប់យូរហើយមិនស្ដាប់ដល់ថ្ងៃនោះមើលដឹងខូចណានោះមើលចឹងយល់ទេអានោះជាប់ហើយលិចទឹកលិចមកគឺនៅខាងយើងហើយរែងហើយជាប់ហើយយល់ទេអញ្ចឹងបានពូនិយាយថាគ្រប់ព្រឹត្តិការតាមពិតមិនព្រឹត្តិការក៏ដោយក៏រែងដែរអញទៅស៊ីកាទៀវស៊ីអីដើរចេញចោលអីទៅជួនកាគេនិយាយថាអើយអាបែកខំវាស្នាធ្វើយោបាយល្អជាទេអានោះថាហេអត់ទេរែងនោះដែរយល់ទេប៉ុន្តែអាព្រឹត្តិការណ៍មួយមួយអានោះចង់រែងយល់ទេវាស្ងាត់ពេកធ្វើយោបាយដ្រៃដែរស្ងាត់ពេកធុងធុងធុងបាត់កម្មកបើតមួយទៅយល់ទេមនុស្សមើល3 4 5 K ណាយល់ទេញាក់ផ្អើលគេនិយាយលន់អានោះគេជាព្រឹត្តិការបង្កើតការរែងអញ្ចឹងបានពូនិយាយថាឲ្យតែព្រឹត្តិការតាក់តងនឹងពូគឺជាការរែងយល់អត់ព្រឹត្តិការអីណាឈូមមឿនក៏ដែរយល់ទេបាតកម្មដីមណ្ឌលគិរីក៏ដែរយល់ទេបាតកម្មដែលកបើកដែរសង្វាច់ចរៈក៏ដែរយល់ទេសត្វប្រតិការធំធំហ่ะរបស់នេះមានមិនហ่ะរែងយកសត្វមិនសិលហ่ะយល់ទេឥឡូវចុងបញ្ចប់ហ្នឹងអាសង្លេងហ្នឹងមកវគ្គហ្នឹងពូចិត្តធានហ៎វាត្រូវបញ្ចប់ហ่ะយល់ទេអញ្ចឹងវគ្គវាហ្នឹងគឺថាបើសណ្ឋាជាពូនឹងបានសង្កេតថាសង្លេងនឹងតាំងពីយូរខុសរឿងណាតួនឹងត្រូវលេងចុងក្រោយយល់ទេមីខ្មើតអីនឹងត្រូវសម្ដែងចុងក្រោយ
បើអញមើលដឹងខ្មើតបកែស៊ីហ្នឹងយល់ធោះទេបើអញបកែមើលពីក្នុងមកអញទុកស្កាន់មីក្វារីតាំងពីក្នុងនោះខុសខុសហ្គេមយល់ទេហូតូវាត្រូវអញ្ចឹងម៉ៃសំឯនោះយល់ទេយើងថាម៉ៃសំត្រង់អីពីពាកវាយំជួបគ្នាក្នុងចកាជួបមនុស្សផែអញព្រលឺណាថា2លានអ្នកហើយជួបមនាក៏យំណាជួបយំពីពាកហើយវាថាទេវាទៅក្នុងអត់មានយំជាប់តែមកតែម៉ៃសំត្រង់ហ៎ស្ទងហ៎ហើយជួបមនុស្សក្នុងចកានោះមិនសុំយំគូកាក់គូកាក់ខ្លះអានអើឃើញសុំយំណាទៅចកានោះអូវានឹកបងនឹកប្អូននឹងអញ្ចឹងណាបានតាមប៉ិតធើណាវានៅខាងប៉ារីសណាតាមដៃដៃវាដេញចូលទៅវាខ្លាចដៃលែងហ៎យល់ហើយហើយអញ្ចឹងមកគូកាក់ញុំទៅហើយដល់ពេលវានិយាយថាវាអត់មានយំមិនតិចទេហឹមហើយវានោះអាសាឃើញភ័យកបោកវានោះហើយតើរឿងប្តីវានោះឃើញអញថាចង់ដាក់ពាក្យដឹងខ្មើទៅនឹងមិនសោមកវាភ័យវាដល់ពេលអញ្ចឹងវាទៅថាប្តីវាថាបងឯងក៏ឃើញដែរការនងបងឯងស្អីចេះចុះថ្ងៃនោះកោតបងឯងតែមកខ្ញុំស្មោះត្រង់ប៉ុណ្្នឹងហើយខ្ញុំចូលទៅការនឹងគឺខ្ញុំយំឡើងខុកខាក់ហើយខ្ញុំមកវិញចាញ់ក្រៅថាអត់យំទេហើយស្មោះត្រង់ប៉ុណ្្នឹងហើយអីមីនេះខុសចិត្តហ្មងរកថាដឹងនិយាយថាម៉េចទេមានកផារីហើយនឹងអាម៉ៃសំហ្នឹងអាខ្មើហ្នឹងអាខ្មើសង្លេងហ្នឹងដឹងនិយាយថាម៉េចតួបន្ទុះមួយពូផងហើយវាក់ចុងក្រោយបើបន្ទុះអាវាក់ដំបងដែរចន់អីអាវាក់ចុងក្រោយហ្នឹងគឺថាកម្លាំងឈឺចិត្តអត់ផែនអីហ្នឹងចាប់វាលឿនខ្លាំងដល់ប៉ះអញ្ចឹងពឹងប៉ះពឹងឡប់លេងហ្នឹងអីហ៎យល់ទេអញមិនចង់វាយទេពួកអញនឹកឃើញចឹងនឹកឃើញថាតួវាត្រូវសម្លាញ់ចឹងយល់ទេអញអត់ធ្មត់ណាពួកអញគិតដឹងបើកូនឯងបកើតតែហ្នឹងប៉ុណាទេដឹងវាទៅណាយល់ទេហើយវាទៅលេងតួចឹងហើយជួយមិនបានងាប់ឯងកូនយើងបកើតប៉ុណាកូនខែផ្ទៃវាស៊ីសងលើមនោសញ្ចេតនាតាបើកូនបកើតស៊ីសងលើសបកយល់ទេកូនយើងបកើតឲ្យសបកហីយល់ទេដល់ពេលកូនខែផ្ទៃមនោសញ្ចេតនាហើយវាមិនដែលមានមនោសញ្ចេតនាមួយអញប៉ុណ្ណឹងចំណងបងប្អូនត្រូវផ្ទៃគឺមនោសញ្ចេតនាយល់ទេហើយបើវាអត់មានអាចំណងនោះដល់ពេលអញ្ចឹងអនុសាវរីយ៍វាអត់ជួយយល់ទេវាខូចអាមនោសញ្ចេតនានោះហើយយល់ទេវាអត់សូវយូរទេបានអញចង់និយាយថាគ្រប់ឈុតឆាកគឺថាជាការអង្រួនផ្ដល់ឱកាសតែឲ្យសត្វដែលមានទ្វារមនោឃើញលោនៅសេះសន្តនាយល់ទេមកពីដំបងដៃមកបំផុតព្រឹត្តិការណ៍មានរហូតហើយឃើញអញឈូសមួយ10000ទៅព្រឹត្តិការណ៍ឥតស្រងទៅព្រឹត្តិការណ៍អីទៅបាតកម្មនឹងដុលគ្រីទៅយល់ទេបាតកម្មថ្ងៃមុននឹងមុខចកាឯនោះអី
សត្វតែព្រឹត្តិការព្រឹត្តិគ្រប់ព្រឹត្តិការគឺផ្ដល់ឱកាសឲ្យសត្វទាំងអស់យល់ទេអាញែញៃអាកណបនុងអីអានុងយល់ទេនេះអាញែញៃមែនណាត់ធ្វើម៉េចបើអាតួនោះវាផងឲ្យឈួងចុងដាក់ដៃមកខាងម្ដាយលឺអើដាក់ដៃមកខាងម្ដាយលឺបើណាគេដាក់ដៃស្ងៀមយើងស្ទះគេចុងយល់ទេអានខាងមិនលឺមែនមកបើណាដៃគេដាក់អញ្ចឹងហើយគេណាក់អីយកមកស្ទះអញ្ចឹងយល់ទេវាខូចយើងខូចអញ្ចឹងអញ្ចឹងយល់ទេអាសមត្ថទេតែដៃមកខាងម្ដាយលឺយល់ទេដល់ពេលអាបរមត្ថហ្នឹងវាចង់រុញវិញហ៎អើតែដៃមកខាងមិនដាលឺទេប៉ុន្តែមកខាងមានផ្ទះដែរណាអាមកខាងទៀតទៅផ្ទះគេហ្មងយល់ទេគេដាក់ស្ងៀមជ្រោះគ្នានៅផ្ទះហ្នឹងមើលព្រឹត្តិការណ៍យើងទៅយល់ទេអញ្ចឹងបាត់ថាយើងហ្នឹងវាកុំខ្មើតពេកដោយថាយើងបាតកម្មហ្នឹងយកសាលាយកអីយើងពុកខ្មើតពេកគឺថាវាលិចទឹកអស់ហើយចង់ឃើញយល់ទេគ្រាន់តែយើងលេងតួនឹងទៅយល់ទេគឺថាបំពេញតួនាទីបើថាយើងអាណិតអាពូវាពូវាលេងតួអញ្ចឹងហ៎ឲ្យគេសម្លាំងតួវាតាំងពីណាណៃមកដឹងដឹងផារីអីអាសាំងលេងអីយល់ទេសម្លាំងតួវាតាំងពីនៅតូចវាកើតជាមួយម៉ែវារួចប្រែដូចគ្នាកើតមួយបងស្រីវាឧបត្ថម្ភយល់ទេដើម្បីលេងតួហ្នឹងបើវាកើតម៉ែវាល្អជាមិញបានកូនយកមកលេងតួអញ្ចឹងហើយត្រូវទៅរៀននៅណាអញ្ចឹងណាទៅរៀននៅកូរ៉េរៀនអីរៀនអីអញ្ចឹងណាវាបំរងតួដែរដូចអញព្រមភាសាលោកដែរពូតួត្រូវជួបអញយល់ទេដូចតួចកាហ្នឹងគឺថាតួសំខាន់ណាស់ណាពូល្បីក្នុងចលនាអល់វីដែរយល់ទេតួធំមួយដែរសាច់រឿងលោកកៃកើតនៅនគរកដាប់ប្រទេសអ៊ីស្រាអែលអីវាយគ្នាអាមេរិកវាយគ្នាអីអ៊ុយក្រែនវាយគ្នាអត់សំខាន់ទេយល់ទេអានោះតួរេរងទេយល់ទេហើយតួសំខាន់ជាងគេគឺព្រំភាសាលោកហ្នឹងឯងអត់មានហ៊ុនសែនអត់មានកណបៈសំរងស៊ីអត់មានអីទេយល់ទេមុំសងដូមអត់តួធំជាងគេដាប់តាមផ្នែកមនោហ្នឹងគឺអលីវីហ្នឹងហើយតួព្រំភាសាលោកយល់ទេអញ្ចឹងព្រឹត្តិការណ៍តេតុងអលីវីហ្នឹងសັດឲ្យមានទ្វារមនោចុះចាត់មើលយល់ទេបើសັດអត់មានទ្វារមនោគេមើលតួធំធំមកធំសម្រាប់គេយល់ទេតែណាបាប្រជាជនធំហ่ะយល់ទេប៉ិនធំតាមទ្វារផ្នែកតាយល់ទេប៉ិនតាមទ្វារមនោតាមទ្វារខួតូចទាំងមានមួយផងយល់ទេទាំងមានសត្វមានទ្វារមនោមួយផងស្រងអស់ហើយ LP ស្រងហើយយល់ទេអញ្ចឹងណាបានពូដូចថារោលោកដៃវាយវាឲ្យខ្លាំងវាចេះសម្ដេចចិត្តនឹកឃើញហ៎ប៉ុន្តែទី1អាណិតកូនឯងអាណិតកូនឯងអូគេជេរឲ្យដល់ទាំងក្តៅឯងហាហើយវាអាសង្លេងឡាយជេរប្រកាច់ប្រកាន់ចឹងហើយបើយើងមិនធ្វើវា
យល់ហើយវាណាត់កូនណានិយាយពីធ្នមសពគ្រប់ហ្នឹងមិនឲ្យយើងប៉ះមិនឲ្យពីណាប៉ះហើយអានេះលេងចាប់កូនឯងហ្មងរូបភាពហ៎រូបភាពជាកូនឯងមានខ្មើតអីមិនកូនឯងរូបភាពមុនហ៎ហើយទៅងំសត្រូវយកមកជេរឪគេកំពុងធ្នមជិះងំនេះក្តៅហ៎បើជីងផងគឺថាមិនឲ្យពូដាក់ឈ្មោះអីហ្មងហូតប្លង់ដីប្លង់អីអត់ហ្មងឈ្មោះដីមួយគឺដីឈ្មោះមណ្ឌលគិរីនោះប៉ុន្តែពូទិញនោះតាំងពីមុនធ្វើយកមកឲ្យទៀត75000នោះអាដីនោះមុនធ្វើយកមកឲ្យទៀតដល់ពេលអញ្ចឹងទៅមុនធ្វើយកមកឲ្យ2002ឈ្មោះបង2003តាន់ធ្វើយកមកឲ្យបងតាន់ជាប់តំណែងនេះផងជាប់តំណែងចិត្តជាប់តំណែងនេះខាងក្នុងមុនយល់ហើយហើយមួយទៀតទី1អាណត្តិវាយល់ហើយប៉ិនទី2វាអាណត្តិកូនឯងដែរយល់ហើយបើមិនដាក់វាខ្លះវាមកឲ្យវិញ្ញាណងាប់ហ่ะទី3វាត្រូវតែបកាត់ឈុតឆាកអញ្ចឹងហ่ะទុកឲ្យសត្វដែលមានឧបនិស្ស័យគឺមើលនោះយល់ហើយតែលេងខុសកម្មវិធីហ្គេមយើងអាចយើងអាងទៅយើងដឹងអញ្ចឹងយល់ហើយអោតែចិត្តពូឈួលឈួលឈួលចង់ធ្វើគឺនងហើយជួមកឲ្យពូមិនធ្វើវាណាយល់ហើយហើយមានពីណាធំបានប៉ែពូគឺថាដល់ពេលឥឡូវគឺថាដល់អាណត្តិកូនពេកហើយនឹកឃើញដល់អ្នកមើលផងគេចាំមើលដល់នោះដល់មិនរែងយល់ហើយវាត្រើមវិញវាធ្វើឲ្យយើងថាអត់មិនបានហ្មងអាសង្ឡេងវាខ្លាំងខ្មឹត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 ដូចថ្ងៃហ្នឹងគឺពូឲ្យគេផ្ដាច់អលិញប្រព័ន្ធនៅក្នុងសាលាហ្នឹងគឺតតេអត់មានចុចកុំជឿជួយតែឲ្យដែរហើយយើងបជាពីថ្ងៃគេមើលយើងម្ចាស់សាលាយល់ទេយើងមានអាស៊ីសឹមហ្នឹងហើយវាមកចាស់សាឡាមអត់មានយល់ទេវាហ្នឹងគឺដោយសារយើងទេសំខាន់នោះបបផង់នោះកូនយើងនេះវាដាក់ឈ្មោះទៅនោះអាលត្រាដាទៅវាអលវីដានោះតាពីមុនអាសាំងលេងមកតែហៅបបផង់នោះយកមកសាប់ LP ហើយ LP នោះវាយកឥឡូវទៅឥឡូវអាសាំងលេងឥឡូវបុផងហោអាម៉ូតូកញ្ចាស់វិញដើម្បីយកទៅកសាំងលេងមកសាប់ធំធំដងគឺថាស្រឡាញ់ប្អូនដាក់ឈ្មោះវាទៅសាលានោះយល់ទេថាមានតែកដោបីនោះមានអីធ្វើសាលានោះបំណុលអស់ជាង2លានមកគឺបបផងថ្ងៃរាប់រងបន្ទាប់មកលោកមហាជីងហ្នឹងហើយតបបន្ទាប់មកគឺអាលីរោងឡានមួយដែរអាសាំងលេងរោហ្នឹងខ្ញុំមករោសួរអារោងឡានបានអីអាលីចង់ដោះស្បែកជើងគប់ក្បាលហើយអា
ហីគេនិយាយស្រោតស្រោតគេគប់ក្បាលអាប៉ុន្តែប៉ិតអាប្រើអំពើហង្សាត្រូវយល់ហ៎ដឹងប៉ាត់ម៉ាត់អានោះស្រោតស្រោតអូអានោះខូចដល់ពេលឃើញចុងក្រោយអូអានេះខូចមែនចាំមិនខឹងអាមើលប៉ាត់ម៉ាត់ទៅយល់វាគិតដឹងមកអ៊ីចរកអានឹងមិនចឹងទេមិនដូចអាដំបងដៃទេអញ្ចឹងມັນមកជាមួយអាណាមផ្សេងបានត្រូវអានោះគិតអាណាដឹងបរមត្ថសច្ចៈគឺដឹងដល់បោកហេតុផលយល់រែងបានយល់ហើយគឺថាបបផង់ហ្នឹងឯងចង្រៃអាប៉ុណ្ណាវាត្រូវតាសាច់រឿងចុងត្រូវដាក់ឈ្មោះវាចុងយល់ហើយបើដឹងវាអញ្ចឹងមិនដាក់សាច់រឿងវាដាក់អីឈ្មោះវាប្លង់ដីនោះដល់ពេលដាក់ឈ្មោះវាទៅមុនដំបូងវាវាអត់គិតយកទេបើផង់ឯងមកដំបងណៃនេះមកហៅបងប្អូនមកអស់នេះប្រហែលជា2-3ខែមុននេះនៅជីងទៅចុងក្រោយនេះអាសង្ឃលេងនឹងវាអត់ប្រុងយកទេស្លានឹងពូវាដឹងណាវាដឹងថាវាអត់មានលុយទេស្លានឹងអាឈ្មោះស្លានឹងគឺថាបោផង់ទេអ្នកឲ្យវាដាក់យល់ទេលុយបោផង់រើទេហើយលុយរើរយណាវារើរបស់វាវាធ្វើការក្រុមហ៊ុនកូរ៉េអញ្ចឹងថាទេគេចាប់ចង់ហត់ដាក់គុកហ៎ឈឺដងហ៎វាកាន់លុយកូរ៉េគេដល់ពេលអញ្ចឹងវាដកមកសង្ឃលេងណាមកចាំស្លានហ្នឹងយល់ទេហើយបើដោះស្រាយចេញអាជីងហ្នឹងអាជីងហ្នឹងសល់លុយខ្លួនឯង13000ហ្នឹងផងអលីបានអញនិយាយលេងថាសល់លុយដល់13000ឲ្យអញខ្ចីលោកអង្គឲ្យគាត់ខ្មើតចុះខ្មើតឡើងបាន13000ទៅចូលបង់ឡានគេដែរហើយអញខ្លះទៅដូចដីប្រចាំហ្នឹង35000ហ្នឹងដី2ប្លង់ដីចកាហ្នឹងអាក្នុង1ចកានៅរងឯង1ហើយចកាដីថ្មី1 2ប្លង់យល់ទេបានលុយ35000ទៅឲ្យមកបបផង់តោះហើយឯងចង់អីម៉េចចង់ខូចយល់ទេឥឡូវវាចង់ទាត់ទៅបបផង់ទៀតខ្មើតទេវាចង់ភុកទាត់ទៅបបផង់ទៀតព្រោះវាអាងឈ្មោះសាលានឹងឈ្មោះវាយល់ទេប៉ុន្តែដំបងដៃវាអត់មិនចង់ទេគឺថាហ្គេមហ្នឹងគឺថាល្អណាស់គឺថាឲ្យវាជ្រុលផ្ញើសលេងវាណាមកឲ្យបផងយល់ទេដល់ពេលយើងហៅ LDP មកអស់មកអស់អត់មានណាធ្វើការក្នុងសាលាយល់ទេដល់ពេលអញ្ចឹងហៅបផងហ្នឹងឲ្យទៅសាលាមកដាក់ឈ្មោះជីងទៅព្រោះវាដឹងដែរវាដឹងថាលុយវាតាក់តងអាជីងច្រើនណាស់យល់ទេយើងនៅក្រៅឆាកយល់ទេហើយមុខឆាកអាសមត្ថៈវាយល់ទេអាបរមត្ថយើងចេះសាបរមត្ថយល់ទេហើយវាមកចាស់សាលាសមត្ថៈ
នេះសាលាវាផ្ញើឈ្មោះសលេងហ្នឹងមកឲ្យបផង់ខែ3ខែមុនហ្នឹងសលេងវាវាយងចិត្តណាដល់ពេលយើងមកអស់ហង LDP មកអស់ហងវាអត់យល់ធွာញហៅ LDP អត់យល់ធွာនៅជាមួយវានោះហៅមកអស់ដល់មកអស់វាយងចិត្តវាវាក៏ប្រាប់បផង់អត់យកសាលាហ្នឹងទៅនេះមកស្ដាប់ឯណាក្បាលមិនក្រោឥឡូវអាសង្លេងគេថាអីយើងចង់យកសាលាគេគេថាណាអញថាខ្លាំងណារឿងសាលាតន្ត្រីខ្ញុំគិតឃើញចេះបើនឹងលក់លក់វាអត់ដាច់លក់ងាយដាច់ទេលក់ម្បានទេហើយក៏វាគ្មានតម្លៃប្រមាណដែរអញ្ចឹងខ្ញុំគិតឃើញចេះមិនដែរអញផងមកគ្រប់គ្រងសាលាទៅអានឹងបើអាចធ្វើបានណាអានឹងចូលរួមគ្នាគិតទៅផងឯងមកគ្រប់គ្រងសាលាផងឯងអាចបរិញ្ញាបានមានរៀនអីទេធ្វើជាមួយតាមមកទៅហើយមានណាគេបុគ្គលិករដ្ឋបាលផ្ដល់ព័ត៌មានអីសុខាវាអាចធ្វើបានដែរវាដឹងរឿងដែរហើយខ្ញុំកាត់ប្លង់ដាក់ឈ្មោះណាគេក៏បានដែរដាក់ឈ្មោះជីងដាក់ឈ្មោះណាគេក៏បានដែរកាត់ប្លង់ឲ្យដូចខ្ញុំធ្លាប់និយាយនិយាយយូរប្លង់មកអញ្ចឹងហើយប៉ុន្តែសញ្ញាទទួលបំណុលពីតៃវ៉ាន់ផងសញ្ញាបំណុលតៃវ៉ាន់ហ្នឹងព្រោះប្លង់ដែនហ្នឹងឈ្មោះវាមើលមនុស្សបាបដើរមកហើយព្រោះឈ្មោះវាដូច្នេះយើងយកទៅប្រចាំនៅធនាគារតៃវ៉ាន់ហ្នឹងយល់ទេបានលុយ60ម៉ឺនប៉ិនវានៅក្រោមឈ្មោះវាដល់ពេលអញ្ចឹងវាឲ្យយើងបង់រំលោះ60ម៉ឺនផងយល់ទេវាបង់ទៅមហាបានវាបង់នឹងគឺវាយកលុយសាលាទេយល់ទេមិនមែនបង់លុយវាទេវាបង់រំលោះអស់នេះបាន5ម៉ឺននេះឯងមិនទៅនោះតាមបុញនិយាយហើយបុញនឹងជើងបៃជួយពាក់បំណុលនៅក្រៅតែពួកមកបងខ្ញុំ 20,000 ហើយពាក់ម្លាក់ដូចជា 35,000 ខ្ញុំភ្លេចហើយត្រង់ពីអាហ្នឹងគឺ 55,000 ហ្នឹងវាខ្ចីបងស្រីវាខ្ចីយល់ទេខ្ចីអ្នកក្រៅ LDP ដល់ពេលអញ្ចឹងប្រាក់ការប្រាក់វាថ្លៃហើយបងគេទៀងទាត់ទៀងទាត់បានអាហ្នឹងអាយើងអត់សោះតែទេយើងហើយយើងចិត្តជាង2លាន55,000ប៉ុណ្ណឹងអំណរក្រៅអញ្ចឹងខ្ញុំសុំតា55,000ហ្នឹងឲ្យគេវិញអស់ទៅហើយខ្ញុំកាត់ប្លង់កាត់អីហើយសញ្ញាទូទំនោរតែលក្ខណៈធនាគារខ្ញុំមិនដឹងថាខ្ញុំអត់ច្បាស់ទេថាវាអាចនេះការតគៀបអញ្ចឹងបានអត់ដូចឈ្មោះអ្នកចេះអញ្ចឹងបានអត់ព្រោះថាគៀបនេះខ្ញុំអត់ដឹងតើបើអាចធ្វើអញ្ចឹងបានអានឹងខ្ញុំដាក់ការទៅមកវេលីទេមួយប៉ុចដែរអញ្ចឹង3ហើយដោះស្រាយយើងនៅឲ្យចប់ចឹងមកដល់ពេលវាផ្ញើអាសលេងមកអញក៏ឲ្យជីងទៅអញថាអញអត់មានចង់បានរឿងលុយទេចង់បានសាលាទេហើយកុំអាននិយាយរឿងផ្ទ
េពទូអីអញ្ចឹងយល់ទេអញចិត្តអញគឺចង់ឲ្យទៅវាយល់ធោះទេប៉ុន្តែឃើញលោវាអស់លទ្ធភាពហើយហើយមើលទៅវាទៅហើយទៅហើយតបក្រុមគ្រើគេយល់ទេពីមុនមិនក្រុមទៅហើយវាមិនបានមកយល់ទេដល់ពេលអញ្ចឹងអាជីងទៅក្រោយគេអាជីងទៅអាជីងវានិយាយថាវាអត់និយាយរឿងទេសនាទេយល់ទេអត់ទាន់និយាយទេទុកសិនទៅហ្គេមនឹងវាត្រូវអញ្ចឹងហ្មងដល់ពេលឥឡូវវាកលាស់យល់ទេវាខូចហើយមើលវានិយាយអាលុយដែលវាទទួលខុសត្រូវគឺមានតែ 50,000 ហ្នឹងយល់ទេហើយអា2លានទៀតផង់ហើយអាជីងហ្នឹងហើយហើយគ្រូពួកអាឡែងកូរ៉េហ្នឹងហើយឡានហ្នឹងហើយអញហ្នឹងហើយតតម្ដងអស់របស់គេមិនចេះតិចមើលតតដួលរោងឡានហ្នឹងវាថ្ងៃមុនមកសួររោងឡានហ្នឹងដួលមិនឬអីអីអីហ្នឹងអញចង់យកដុំថ្មគប់ក្បាលសួររស់លុយដួលរោងឡានកូរ៉េដួលលើស្លាយនោះរោចុះរឡើងតដកយល់ទេដល់ពេលឥឡូវមិនសោមិនមិនថ្ងៃមុនចន្ទនទៅអាទិត្យមុននេះបបផង់យើងលួចសាលាថាលួចបាច់ចាត់ឥឡូវហ្នឹងគឺថាវាឲ្យបំណុលហ្នឹងមកយើងទៅអា2លានកន្លះអើ2លានជាងណាយល់ទេហើយអាចំណូលសាលាជាងមួយខែជាង10,000ហ្នឹងវាយកយល់ទេវាកាន់ហើយយើងគឺថាវាអត់ឲ្យលុយសោះវាថាសងតាមលទ្ធភាពក្តៅហ៎ឥឡូវអញ្ចឹងមកថាស្អែកហ្នឹងពូឲ្យអាជីងចន្ទនឲ្យទៅយល់ទេចន្ទនបផងឲ្យទៅហើយឡាយទៀតឲ្យប្រជាប្រដ្ឋមើលជាសាធារណៈព្រោះដោយពូនិយាយពីខាងដើមអញ្ចឹងព្រឹត្តិការណ៍របស់ព្រំរសាលោកហ្នឹងគឺថាផ្ដល់ឱកាសឲ្យសត្វនេះឱកាសចុងក្រោយហ្នឹងនេះវគ្គហ្នឹងមុនទឹកលេខលោកឲ្យដឹងពីណាខំណាទៅយើងនិយាយតែពីរឿងត្រឹមទៅទេយល់ទេវាតែខូចហ៎យើងទៅនិយាយថាឥឡូវហ្នឹងបើវាយកសាលាឧទាហរណ៍បើវាយកសាលាទៅឲ្យយកទៅយើងក៏មិនអត់ចង់ឲ្យវាយកផងយល់ទេប៉ុន្តែឲ្យបំណុល2លានជាងហ្នឹងវាទទួលផងហើយយកភ្លាមយកលុយយល់ទេពួកអា2លានជាងហ្នឹងគឺលុយ LDP យល់ទេគឺសាលាហ្នឹងយកទៅដាក់ថាសាលាកូរ៉េហ្នឹងយកទៅដាក់នឹងធនាគារបាន600,000ទេយល់ទេហើយវាខ្ចីលុយបងអូខ្ចីលុយពួកម៉ាក់វាហ្នឹងពួកម៉ាក់បងស្រីវាហើយនឹងអាវលៈហ្នឹងខ្ចីបានទាំងអស់55,000ហ្នឹងតែប៉ុណ្្នឹងទេវាសុំតែ55,000ហ្នឹងហើយជួយឲ្យយើងមកធនាគារទៅយល់ទេហើយយើងទេទៀតគឺថាអាលុយអញ35,000ចកាអញបងរងថ្ងៃនេះអត់បានលុយមកបងផងបងលុយអញនេះយល់ទេលុយយកតាវាឥឡូវធ្លាក់មកដល់28,000ហើយ35,000ធ្លាក់មក28,000ហើយយល់ទេអញ្ចឹងវាអស់ផែ70,000ជាងហ่ะ70,000ណាយល់ទេហើយនឹងវាថាឲ្យមិនដែរយកបងប៉ិនថាឲ្យយកបងអីក្រោយទៅលុយសាលាយើងយល់ទេ
ទោះបីវាឲ្យយើងមកក៏ដោយចាអញប្រាប់នឹងមនុស្សអញថាម៉េចມັນមកថាជួយបងខ្លះហើយហើយទៅបងទៅអស់យល់ទេហើយកុំចង់ហកហើយសញ្ញាជីងសញ្ញាយល់ទេសញ្ញាប្រចាំហើយសញ្ញាទទួលលុយហើយថ្ងៃនោះលុយចូលទៅណាចូលកងមិនណាមិនឈ្មោះអាជីងប្រចាំដីដីវានោះយល់ទេពីប្លង់នោះអញ្ចឹងមិនត្រូវបានមកកងអាជីងលុយនឹងបានទៅកងផង់ហ្នឹងឥឡូវកងផង់ចង់បាត់ខ្សែទៀតយល់ទេវាថាអលក់ដាច់ខាតបងស្រីវាឥឡូវវាចូលមួយខែ60,000ហើយហើយគិតបានដល់60កើតយើងកាន់ចំណាយហើយបងស្រីវាកាន់ចំណូលហើយតាហើយយើងកាន់ចំណាយឥឡូវវាថាទៀតយើងចំណាយយើងបលើសហើយចុះចំណូលបងស្រីវានោះយកទៅស្អីចំណាយលើអីហើយមកឲ្យយើងមកយល់មិញមកឲ្យយើងមកយើងជិះពាក់លុយគេ2លានជាងនេះយល់ទេសាលានោះមាន600,000នោះហើយអាជាង2លានទៅពីណាគេលុយអញលុយកូរ៉េលុយអីហ្នឹងលុយបងប្អូនយើង20,000 30,000គ្រប់គ្នាអាភីហ្នឹងយល់ទេហើយវាមិនឲ្យលុយនោះមកយើងដើម្បីដោះស្រាយទេដល់ពេលអាជីងទៅមុននេះទៅនឹងគឺថាអាជីងប្រាប់ថាកុំនិយាយអារឿងទេសាទេអីគ្រក់មើលយល់ទេទុកសិនទៅប្រឹងសាប់ធរយល់ទៅយល់ទេដល់ពេលនោះគឺថាបបផង់ឯងមកចាំមកទៅហើយវាកាន់ចំណាយកាន់ចំណូលវាមាន account 1មាន wing 1ហើយនឹងបញ្ជីឈ្មោះបញ្ជីឈ្មោះអ្នកច្បាក់លុយហ៎ឈ្មោះសើទៅកែអានច្បាក់ម៉ានប្រមាណហ៎វាកាន់ទាំង3នោះយល់ទេអា wing ក៏កាន់ account ក៏កាន់តែវានោះយល់ទេបញ្ជីឈ្មោះវាកាន់ទៀតមិនជើងបៃកាន់យល់ទេហើយដល់ពេលច្បាក់គេជាង2លានហ្នឹងយើងវាថាសងតាមលទ្ធភាពអញក្តៅចិត្តណាស់សងតាមលទ្ធភាពដូចមួយខែ4 5 7អញ្ចឹងណាលទ្ធភាពនេះហ្នឹងមិនហើយយើងចងការគេចងងប់ម្នាក់ម្នាក់ហាញ់ព្រមយល់ទេក្តៅកាហាយមិនហ្នឹងណាហើយការពីមុនបំផាំងមកគឺថាមានសុកឡាវាអ្នកកាន់អាចំណូលនោះយល់ទេយើងបានដឹងខ្លះដល់ពេលឥឡូវវាទៅអស់វាអត់ឲ្យយើងវាឲ្យយើងកាន់អញ្ចឹងມັນថាស្អែកហ្នឹងទៅដាក់លក្ខណៈវាបើថាវាយកសាលាឲ្យវាឲ្យលុយយើងមកយល់ទេ2លានជាងនោះបើវាអត់យកទេអាចចេញចេញតែខ្លួនហ្នឹងឲ្យ50,000ហ្នឹងសងគេទៅយល់ទេហើយឡានលុយដោនឡានហ្នឹងគឺ5,000ដោនមុនណាហើយបង់មួយខែ700ហើយ700រាល់ថ្ងៃវាបង់មិនបានយកលុយសាលាបង់យល់អត់អញ្ចឹងយើងទៅយកវិញដើមយើងអាដោននោះយល់ទេឥឡូវបើឯងយកឡានហ្នឹងថាឡានឯងឲ្យ5,000មកវិញយល់ទេឲ្យ5,000មកវិញមកបង់រហូតទៅយើងចង់បានតែអីបានបើយកតែមកដាច់បានទេ
អត់បងឲ្យយកលុយសាលាបងខ្លួនឯងជីបងបងលុយទាំងអស់គ្នាជីតែឯងជីមកមកជេរអញទៀតឡាយជេរអញនោះឡាន់នោះយល់ទេអញក្តៅយីដូចប្រហើនហោះខ្លាំងអានោះខ្លាំងខ្លាំងសង្កថាគេចាំដាក់គុកហើយថាចាំចេញពីគុកមកវាយគ្នាទៀតបើអញខ្លាំងមកហើយមកជួបអញក្នុងគុកបែរនេះខ្លាំងដល់ប៉ុណ្ណឹងហើយយីគ្នាយើងខួបបាក់វាថាផែ2000អ្នកហើយវានឹងផែម៉ាត់វាផែ5លានអ្នកកូនខ្មោចអន់តាំងពី A ដល់ Z Z ដៃដៃគឺថាអាខួរនឹងវាអន់ហើយអញមានអញអន់ដៃដៃអន់ទៀតណាគឺថាកម្មរៀបចំឲ្យវាហ្មងពូវាលេងទៅលេងជាមួយតួចានិតយល់ទេដល់ពេលតែងលេងជាមួយតួចានិតកូនព្រំហើយប្លាក់លោមកូនព្រំមិនមិនទៅយល់ទេអាមិនប្លាក់លោគេថាប្លាក់លោគេមិនជឿយល់ទេអញ្ចឹងតើប៉ិនណៃលេងទៅឃើញកើតយល់ទេអញ្ចឹងມັນខូនចានិតមកវាវាភ័យខ្លាចចានិតនិយាយនោះយល់ទេហើយកុំថាអញហើយបានធ្វើអីអញហើយប៉ិនដៃដៃយល់ទេគឺថាកម្មរៀបចំទូវានឹងចុងឲ្យកើតមកជួបកូនព្រំវាធ្វើលេងអញ្ចឹងដើម្បីកុំឲ្យសាច់រឿងប្រាប់លោកកូនព្រំដែលគេសង្ស័យថាកូនព្រំនឹងថាអត់បានទេគេថាជឿស្រីយោជាប្រកែកហ៎យល់ទេដល់ពេលអញ្ចឹងតបប៉ិនដៃដៃទៅធ្វើកើតយល់ទេដូចថាកម្មរៀបចំវាគឺខ្លាំងបងបើកម្មរៀបចំទេហើយតែមិនអាចចង់អានោះប៉ណ្ណៃដៃយល់ងាយទេថាអន់តាំងពីអេរ៉ាសាត់ហែងគេមើលអារោគនោះគាត់ចង់បើអត់នោះប៉ណ្ណៃដៃអន់យល់ទេអន់អាសបអន់ទៀតហាបញ្ញានោះអន់ទៀតអន់អេរ៉ាសាត់ហើយកតើរើយោនិយាយពីអញអើយហើយមើលអញហ្នឹងមិនមែនចាំបាច់មានអីលុយទេណោះអញតាំងពីអញនិយាយរឿងនាំកូនអ្នកស្រែឡើងកាន់ការងារប្រតិជាតិណោះយល់ទេអញថានាំកាន់អ្នកកូននាំកូនកូនអ្នកសុកស្រែទៅកាន់ការងារប្រតិជាតិចាហេខ្ញុំមិនមែនកូនអ្នកស្រែទេហើយមើលម៉ែវានិយាយមកដូចខ្ញុំចង់សុកនិយាយមកដូចសុកភ័យដូចមនុស្សភ័យគឺថាចោតគេថាម៉េចហ្នឹងចោតអញថាលួចលុយមកលុយកូនក្មេងនៅការ៉េអីអីអីហ្នឹងហ្នឹងដូចមនុស្សភ័យដូចស្មានស្រុកគេហ្នឹងអត់ច្បាប់អត់រាប់ទេគេអត់ឡងទេចង់ថាគេមិនក្បាន់ទេពេលរៀបមហាមន្តនិយាយភ្លាមនឹកឃើញស្បាប់ភ្លាមយល់ទេនិយាយមើលមនុស្សព្រៃម៉េចមានគិតច្បាប់ផ្លូវច្បាប់អីអញ្ចឹងមិនថាចាំមើលទៅហើយសាលាហ្នឹងអានឹងទៀតសាំងលេងហើយនឹងមិនខ្មើទៀតរឿងអីអារឿងលុយ20លានហ្នឹងយល់ទេអញថាវាមិននិយាយខ្សែនិយាយវាហួហេតុពេកយូលេងនិយាយវាចោលចង់ណានិយាយដូចថាថ្ងៃមុនហ្នឹងខ្ញុំបជាប្រៀបនឹងទៅបុកកបាល់ហោះខំសន់ឡើងបាញ់
ដល់ពេលចង់អញជើងនិយាយដល់ពេលមកហ្នឹងអញថាអញដឹងទេទៅវិញជេរម៉ែជាអីឯងគឺថាយើងបោកយើងប្រាត់យើងព្រមសារភាពអីអីវាខ្លាំងពេកយល់ទេហើយនឹងរឿងចំនួនកូរ៉េអញប្រាប់ហើយប្រាប់ទៀតហៅទាំងវានោះមកទៀតនេះហៅចន្ទុនហៅផងហៅវានោះមកទៀតអញថាកុំលោកលន់អសោះណាចំនួនកូរ៉េហ្នឹងយល់ទេអញថាកុំលោកលន់អសោះស្លេងវានេះស្លេងចកាមិនចង់ឥឡូវចង់ដោះដៃវាទិញអីនៅកូរ៉េទិញអីទិញអីរឿងមកវាតានេះស្លេងចកាយូរហើយអឺគឺទៅបងប្អូនក្រុមអឺក្នុងការចាញ់យើងនឹងវាអត់មានអ្វីសង្ស័យទៀតទេឥឡូវខាងបងប្អូនអចិន្ត្រៃយ៍នេះគឺបានប្រជុំជាមួយពូហើយអស់ហើយអញ្ចឹងលុយដែលខាងមកពីខាងកូរ៉េដែលដាក់វិនិយោគតន្តោហ្នឹងគឺខាងបងប្អូនវាសនាអូសេពេគឺអ្នកទទួលខុសត្រូវជំនួសខ្ញុំហើយបើខាងកម្ពុជាគឺប្រហែលជាបងប្អូនបន្ទឿនដឹងហើយថាខាងអចិន្ត្រៃយ៍ជាអ្នកទទួលខុសត្រូវអញ្ចឹងមូលនិធិដែលមកពីខាងកូរ៉េហ្នឹងគឺអត់មានបញ្ហាអីទៀតទេគឺអាចដំណើរការបានហើយដោយខ្ញុំជាអ្នកទទួលខុសត្រូវពីចម្ងាយហើយបងប្អូនសិភេងហើយនិងបងប្អូនវាសនាជាអ្នកទទួលវាទទួលខុសត្រូវធំណាប៉ុន្តែវាដាក់តំណាងវានៅស្រុកខ្មែរសិភេងហើយនឹងអាវាសនាហើយមានពាក់ព័ន្ធអីងាញ់អញប្រាប់អចិន្ត្រៃយ៍ទាំងអស់ថាគុំឥឡូវមកជាប់អញវិញជាប់អាហ្នឹងហើយចំ20លានទៀតអញវាខ្ជិលនិយាយដូចថារឿងវាភូតពេកណាប៉ណ្ណាគេឡាយជេរផងអីផងគេថាយើងវាភូតពេលគេមកហ្នឹងយើងមិនដោះស្រាយយើងមិនបោះស្រាយអញថាអញមិនដឹងទេហើយបើមិនសុខចិត្តទេទៅតុលាការទៅអញថាទៅតុលាការនោះវានោះទៅតុលាការទៅមានន័យថាវាតសេពាក្យមិនដឹងហើយដាក់ផោះតាងដែលវាឃើញនោះទៅតុលាការទៅឲ្យតុលាការកោះហៅអញក្នុងឡាយនោះមានខ្មែរថាមកអស់ទៅតុលាការក៏បានខំតាមឡើងមកស្អែកទៅតុលាការវាដូចថាមករឿងនោះតជួបម៉ែតជួបម៉ែម៉ែនៅចក្រានម៉ែទៅជួបអស់នេះតុលាការចង់អីមីកមើលអាសាំងលេងអូគឺថាបងឆ្លាតហ្មងខ្ញុំចេះខ្ញុំឆ្លាតបងឆ្លាតម៉ែសំវិថាខ្ញុំជាក្មេងស្រីម្នាក់អញ្ចឹងសំដីខ្ញុំនិយាយទៅមិនបងឯងជឿតែមងទេពួកបងឯងគិតដែរទៅបងឆ្លាតគឺលើកដៃចេះម្ល៉េះអាខ្មើតនេះហ่าតើជាប់គុកហើយនៅហែងចាំមើលចេញគុកមកវៃនេះទៀតហែងបើឯងខ្លាំងឯងចូលមកគុកមកវៃអញគង់គុកតើតើរឿងថាផលលៀនហ្នឹងយើងចំណាញ់ទៅយ៉ាងម៉េចយ៉ាងម៉េចហ្នឹងពួកខ្ញុំចិត្តចិត្តចៃក៏ទៅដាក់ទៅខាងទេរញ្ញវត្ថុយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺជាអត់មានអីដែលត្រូវថាយើងទូលគ្នាបានទៀតទេហើយខាងកម្ពុជាហ្នឹងគឺបងប្អូនបុត្រធឿនដឹងលើអស់ហើយថាខាងអចិន្ត្រៃយ៍ជាអ្នកទទួលខុសត្រូវ
អញ្ចឹងការងារនឹងវាអត់មានអីថារកអ្នកទទួលគាត់ត្រូវបានទៀតទេខាងនោះអូនអញ្ចឹងការងារនឹងវាឃ្លាអស់ហើយអត់មានថាកន្លែងណាដែលយើងអត់យល់បានទៀតទេកន្លែងនោះណាក្រុមថាតើយើងកណ្ដាលការទៅយ៉ាងម៉េចឲ្យអាមាត្យនឹងបានរលូនបានលក់បានផ្លាច់ឬមិនដាច់នឹងនៅលើភាពជាក់ស្ដែងហ្នឹងប៉ុន្តែចំពោះខាងលុយដែលថាទៅដំណើរការយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺដូចជាមានអស់ហើយកន្លែងនោះណាអញ្ចឹងគឺថ្ងៃហ្នឹងយើងឃ្លាគ្នាអស់ហើយថាខាងមូលនិធិមកពីខាងកូរ៉េគឺខ្ញុំជាអ្នកទទួលខុសត្រូវចំណាយហើយខ្ញុំបកគោលសិទ្ធិហ្នឹងទៅឲ្យខាងសៀកភេងហើយនឹងប្អូនវាស្នើជាអ្នកទទួលខុសត្រូវផ្ទាល់នៅទីតាំងជាក់ស្ដែងគ្រប់រាល់ការស្រាប់ហើយចគីធ្វើអត់ស្គាល់វាសាអើប្អូនអីមួយអើជប់មុខគ្នារាល់ថ្ងៃតំណាងវាទៀតខូចម៉េះវាចង់តម្លាក់កំមលើអញហើយបញ្ជីឈ្មោះអ្នកកូរ៉េហ្នឹងនៅចកីនោះយល់ទេអញ្ចឹងបានវាបានឲ្យអាសង្ឃលែងយកទៅផុសនោះអាជីងឃើញវាក្តៅក្រហាយថាវាមិនចង់ឲ្យបងទៅពាក់ព័ន្ធអីអីសោះនោះហើយដល់មកពាក់ព័ន្ធនេះអាកូនឯងនេះអាសង្ឃលែងនេះយកអញទៅពាក់ព័ន្ធមិនខ្មើតែយកគេមកចូលជេរឪយល់ទេហើយវាថាវាត្រឹមទៅមានផ្នែកសំនោះទៅនាំសត្រូវមកជេរឪដល់ផ្ទះហើយយល់ទេនៅវាល្អទៀតនេះចកីគិតតាមរួចបើស្លែងវាមានមានអ្នកទទួលខុសត្រូវកូរ៉េហ្នឹងហើយវាថាអញហើយអាខ្មៅអាសង្ឃលេងនេះអាសម្បនេះហើយអញមកឆ្លៃមកទៀតខេងតាគីយល់ហើយតាគីនឹងទៀតខេងតាគីឲ្យអាបញ្ជីឈ្មោះអ្នកចូលលុយប្រហែលអ្នកនៅកូរ៉េនោះតាហែងបានហែងមានបញ្ជីឈ្មោះផងអញមានបញ្ជីឈ្មោះមកពីណាយល់ហើយយ៉ាប់នោះថាវាខ្វះមកពីកូរ៉េគឺអង្គវាស្នាឲ្យគេអ្នកធ្វើគាត់ត្រូវវាស្នាច្បាស់ចេះតាមការងារហ្នឹងខ្ញុំមកជាអត់ច្បាស់នៅក្នុងក្រមាយើងអញ្ចឹងលោកអត់មានអីទេថារអ្នកទូគាត់រត់បានទៀតទេការងារអត់នឹងអរគុណឥឡូវដោយពូនិយាយអញ្ចឹងទី1គឺថាឈុតឆាកដែលតាក់ទងនឹងពូគឺជាការរែងផ្ដល់ឱកាសឲ្យសัตว์ដែលមានឧបនិស្ស័យយល់ទេមានន័យថាព្រឹត្តិការធំធំយល់ទេព្រឹត្តិការអញមួយអាសង្ឃលេងជ្រុះគ្នាមុនហ្នឹង 5-6K ព្រាមគេនិយាយតរថ្ងៃហ្នឹងតន់បាត់ផងយល់ទេហើយស្អែកហ្នឹងអញឲ្យប៊ុនហ៊ឿនទៅទៀតធំទៅយើងធំទៅយល់ទេឲ្យប៊ុនហ៊ឿនឡាយយល់ទេហើយប្រាប់បងផងឲ្យទៅនៅនងហ្មងធំមកវិញតោះយល់ទេហើយទៅទាយកតែបញ្ជីឈ្មោះអ្នកចាប់លុយនឹងពីណាខ្លះហើយនឹងកងកងវិញមួយហើយលេខកងធនាគារមួយមីស៊ូជីនឹងវាបានលុយនោះហើយអាចាប់នឹងយើងជាង2 លាននឹងយកមកនេះបិលមុខនេះហើយយើងបានលុយសងគេវាថាសងតាមលទ្ធភាពងាប់យល់ហើយអញ្ចឹងស្អែកទៅគឺដាក់លក្ខណៈវាមកគឺថាបើហែងយកសាលាអលុយមកពីលៀនចឹងយល់ហើយបើហែងអត់មានស្លាចុះចេញទៅដូចពាក្យហែងថានេះហែងមានអីមាន 55,000 ហែងចងការគេអញទទួលខុសទៅ
ហើយឡាននឹងទៀតឡានហ្នឹងដោន 5,000 អញទេហើយបងខែ700 700ហើយបងបានប្រមាណហើយហ្នឹងគឺថាហើយបងហើយយកជីសយល់ទេទោះបីផង់ជីសដែរក៏វាយកលុយសាលាទៅបងដែរមកឲ្យជីសមិនយល់ទេដល់ពេលឥឡូវយកដាច់អត់ឲ្យជីសហើយក៏អត់យកលុយសាលាបងដែរយកមកអញឡាយជេមកអញមិនជីសឡានឡាយជេអញមិនយល់ទេអញយកពូលុយយើងដោន 5,000 ហ្នឹងមិនលុយកូរ៉េលុយសាលាវាទេណាលុយយើងលុយ LP យើងយល់ទេអញ្ចឹងគឺអីឡានវាមានអីឡានវាអញ្ចឹងយើងត្រឹមទៅខ្លៃអីយល់ទេស្អែកហៅវាហ្មងហៅទៅហ្មងយើងឥឡូវចូលសាលាលេងចង់បានយល់ទេហើយពូអាចសក់ក្រហមពេញសាលាជេឪពុកអញផ្ដាំបើផងហៅអញអាឡែងបកើតក្រុមហ្នឹងកាលនោះមានម៉ាអ្នកពីណាពីនេះអឺហើយនឹងសាំងលេខ1ហើយពូពូនៅចកាសៀមរាបហ្នឹងពូផ្ដាំថារៀបនឹងឲ្យគេទៅកូរ៉េទៅសួរសិនបាទណា LDP ទៅសួរសិនឲ្យឃើញ LDP មកសួរសិនហើយស្ដាប់ពូអត់យល់ទេហើយបានស្ដាប់ពូអត់វាថាស្ដាប់បើវាស្ដាប់ហើយយល់លុយវាទៅមានន័យថាវាអត់យល់ទេបានវាទៅកូរ៉េយល់ទេពូអញហៅមកកូរ៉េអញប្រាប់ថាធ្វើអញ្ចឹងឲ្យចាំមនសការខ្លួនឯងអាណាគាត់ថា LDP ឲ្យសួរវាទៅតាពូហ៎បើអត់ស្ដាប់ពូទេអានឹងឲ្យវាស្ដាប់និយាយវាស្ដាប់ទៅយល់ទេអើបើវាស្ដាប់ហើយមានន័យថាវាអត់យល់ទេពីទៅទៅអាប្រទៅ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 ហើយនឹងគេអាគេមិនបាច់សួរទេអាសក់ហោមសក់អីហ្នឹងយកទៅយល់ទេមានន័យថាឲ្យលុយចូលកប៉ាល់យើងឲ្យស្អាតអញបង្កើតក្រុមហ្នឹងយល់ទេមុនដំបូងអញថាឲ្យអាជីងទៅចូលដោះស្រាយទៅឲ្យស្រាលបិទទៅយល់ទេមួយខែហ្នឹងវា10,000ជាងហ្នឹងចំណាយអាជីងទៅបងទៅតំមទឹកលោកសាលាបាត់ទៅគេអាសាំងលេងវារួមសាលាមួយហ្នឹងត្រយល់ទេដល់ពេលឥឡូវលេងចង់យកសាលាទាំងមូលយីអាប្រហើនយល់ទេវាថាសាលាវាបើសាលាវាអញបាត់ស៊ីស្តឹមពីហ្នឹងទៅថ្ងៃហ្នឹងចលាចលពេញសាលាចុចអាកើតកូនសោះប្រឡងអីតាមអនឡាញយើងទៅនៅតែនៅដើរផ្សារអីចុចបានចុចអីអត់ទាំងអស់ពួកអីថាព្រោះ LDP អ្នកធ្វើយល់ទេមិនហែងទេប៉ុន្តែវាជាមួយបងស្រីវាហ្នឹងគឺថាជំនុំគ្នាហ្នឹងគឺថាឈ្មោះសាំងលេងឯងយកមានចុកចង់សួរគុកយល់ទេមានតែក្ដោប3ទេអត់ផោះអាក្ដោប3ហ្នឹងមានដៃដៃទេហើយកុំចង់យកអញថាមិនឲ្យយើងយកគឺអត់ហើយចាំមើលស្អែកឲ្យជីងទៅហើយនឹង3នាក់ហ្នឹងទៅហើយប៊ុនហឿនទៅខាន់ឡាយនឹងប្រហែល2ថ្ងៃតដីក្នុង2ថ្ងៃយើងអត់ដាច់ឆាក់បើវាយកសាលាហ្នឹងឲ្យលុយយើងមកកុំហោស៊ីចូលវាហោស៊ីចូលវាមិនបើបណ្ណល់ជាង2លានយើងអ្នកសងហើយដល់ពេលអាចចំណូលមកវាគ្រប់លងទៅកាត់មកជីឈ្មោះកូនសិស្ស
ដែលជាពាក់លុយម៉ាន់វាកាន់យល់ហើយអញ្ចឹងទិញ brand brand គេទៅអញនឹកឃើញថា LDP ថោកទាបអញ្ចឹងណាអញធ្លាប់មើលស្អីមិនឲ្យតែបានលុយ LDP នឹងភ័យយងងប់អានេះបានលុយគេទៅសំបាយដើរចាយកុំរោស៊ីចូលមួយវាទៀតយល់ទេអត់មាននៅហ៊ុនអីជាមួយគ្នាទេតែបើហែងចង់យកឲ្យលុយជាង2លានអញមកយល់ទេអានោះបណ្ដលហើយបើហែងមិនមានលុយ2លានឲ្យទេដល់ចេញទៅអញយកយល់ទេឈ្មោះកាត់ប្លង់មកឲ្យអញបណ្ដលអញយកទាំងអស់600,000នឹងហើយឲ្យ50,000 5,000ទៅទៅហើយផ្ញើសាលីមកនេះយល់ទេវាចង់ខូចវាចង់យកកូនសិស្សនៅលើសាលានោះលឹងសក់ហោមគ្រប់គ្នាអាសង់លេងបច្ចេកបច្ចោទេគេទៅកូរ៉េរំជើងរំជើងពេញសាលាអញមិនឲ្យធ្វើអញ្ចឹងទេយល់ទេហួសហេតុហ៎អញជួយបងលុយសាលាឲ្យទៀតហ៎អាដបងវាយឆ្កែនោះយល់ទេដើម្បីឲ្យអាដបងវាយឆ្កែនោះឲ្យយកលុយនោះទៅឲ្យវាយល់ទេឲ្យវាបានដំណើរការសាលាមិនហ៊ានឲ្យកូនខាតទេយល់ទេយកទៀតនោះដឹងលុយអញក៏យកដែរអាចយកទៅដែរប៉ុណ្ណឹងហើយជួយសពជួយគ្រប់បង់លុយធនាគារនៅចការនៃអីចង់ងាប់ចង់រស់ហីនេះថាយើងព្រលើចំណូលអព្រលើចំណាយហើយចូលហែងអាចំណូលនោះអត់ព្រលើហីមួយខែបានជាង5-60,000ហើយវាគ្រប់គ្រងចំណូលនោះអស់យល់ហើយណាចំណាយចំណាយអាបងការភ័ក្រនេះហើយថាយើងព្រលើចំណាយអើព្រលើចំណាយមិនបើបងការភ័ក្រគេការទៅដើមដើមទៅការទៅងប់ហ្នឹងយល់ហើយហើយបើវាមកឲ្យមកសងវាឲ្យតាមលទ្ធភាពក្តៅហាទៅហ៎ស្អែកយល់ហើយហើយអាបន្ទឹងឡាយផងយល់ហើយព្រឹត្តិការរបស់យើងជាការទុកឲ្យមនុស្សមើលរែងឲ្យគេមើលស្អែកបទុបទាំងសាលាមិនមិនដែរហើយតើទៅប្រាប់ហើយសុំយកអាបញ្ជីសិស្សជាពាក់លុយប្រមាណហ្នឹងយកមកកាន់ដៃយើងយល់ហើយបើហើយមិនសុកចិត្តទេបើកាន់ខ្លួនឯងសុកចិត្តបើគេកាន់ម្នាក់ឯងមិនសុកចិត្តទេប៉ុន្តែព្រោះយើងសុកចិត្តហ្នឹងវាត្រូវសុកចិត្តហ្នឹងឯងព្រោះយើងចំណូលហើយយើងចំណាយយើងបង់អីអីធនាគារវាមានបង់អីបង់ធនាគារ600,000អា600,000យកបានអញបង់ទៀតហើយវាមានចំណាយអីយល់ទេវាមានស៊ីចាយហ្នឹងស៊ីចាយញ៉ៅហែងកាន់ចំណាយទៅអីហែងកាន់អឺហែងកាន់ចំណូលទៅអីយល់ទេបើហែងអត់ចំណាយផងចំណាយទាំងអស់2លានជាងហ្នឹងសិតតែបងប្អូន LDP យើងហ្នឹងយល់ទេគឺថាសាលាយើងទាំងមូលហើយវាថាហ៊ីសាលាវាសាលាគួរចង់សើចអូយអានេះហួសហេតុចឹងមិនស្អែកទៅចាំមើលឲ្យសើចទៅណាសើចគុកអូហេតុពេញឡានយកមកទៀតហែងយកឲ្យអញ5,000មកហើយកុំឲ្យលុយសាលាយល់បើហែងយកឲ្យអញមិនជិះណាហើយអញចេញ
ចេញពីសាលាទៅយកឡានទៅទៅយល់ហើយហើយបងខែ700ហ្នឹងហែងបងទៅទៅយល់ហើយហែងយកទៅអញឲ្យអញមិនចង់យកបានឡានយកឡានណាយល់ហើយថាអា5000ហ្នឹងថាបានយកថាលុយអញមិនលុយសាលាទេយល់ហើយលុយ LDP យើងកាលពីមុនហ្នឹងនឹកឃើញតាវាហ្នឹង LDP ទាំងអស់គ្នាអ្នកឃើញផង់អីជាមួយគ្នានៅនឹងហើយជីទាំងអស់គ្នាទៅដល់ពេលឥឡូវជាអំអ្នកឯងហើយហើយយកលុយសាលាបងយល់ហើយយកលុយសាលាបងអត់បានទេទៅនិយាយវាអត់ដាច់ហើយស្អែកហ្នឹងគឺថាបន្ទុកប្រទេសមែនទែនគឺយកអាអំជីចំណូលហើយនៅ account យល់ហើយ account account ទទួលលុយហ៎លេខកុំ1លេខវិញ1ហើយនឹងបញ្ជីឈ្មោះកូនសាសនាច្បាក់ម៉ានសងម៉ានយកអានឹងដាច់យកអត់បានយកមិនបានទេប្រាប់អញអញហៅប៉ូលីសទៅយល់ទេបើថាប៉ូលីសទៅបានតឡាការកខរទៅដាច់ហើយថត់ឡាយយល់ទេយើងអត់មានភូតទេព្រឹត្តិការណ៍ LDP មួយណាម LDP ចាញ់យល់ទេគាត់ដល់លើតអលភីណាក៏ដែរអាពួកដឹងសមត្ថតែក៏ដែរគេដឹងថាយើងល្អត្រឹមទៅយល់ហើយតាមព្រឹត្តិការណ៍របស់អលភីចាំចាញ់ណាចាញ់អញធ្វើទេបើខូចលគេអញធ្វើទេយល់ហើយនេះវាបានអាសលេងវាមកទីនេះវាថាវាចុះទៅយកតាមវ៉ាលីទេតាំងមួយជើង3ហ្នឹងសូមឲ្យយើងបង់600000ផងធនាគារហ្នឹងផងមកខែបងមិនទានគេនឹងមើលមិនជីនទៅយល់ហើយហើយវាសុំតែ55000ដែលវាជាពាក់គេទេវាមានប៉ុណ្ណឹងហើយបានឈ្មោះសាលាមួយទាំងមូលដាក់ឈ្មោះវាទៀតមើលងាយកាត់ទុកចិត្តរបស់គេណាយល់ហើយតោះនិយាយសូមគោរពបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយទៅកាន់អាវិញ្ញាណវុបយុទ្ធសាំងលេងកាន់តែគិតឃើញពីសភាពលក្ខណៈវិញ្ញាណដែលជាវាគឺអកតញ្ញូខ្លាំងណាស់អត់ដឹងខុសអត់ដឹងត្រូវអត់ដឹងខ្ពស់អត់ដឹងទាបបងប្អូនគិតមើលពូហើយពួកយើងតើល្អចំពោះវាប៉ុណ្ណាទៅកន្លងមកហ្នឹងហើយវាជេរម៉ែពួកបានវាជេរពួកយើងអាក្បៃពួកអាក្បៃហើយស៊ូវាយល់ពីយើងអត់វាអត់យល់ទេអាងួនហ្នឹងមកវាអត់យល់ចិត្តពួកយើងប៉ុណ្ណាថាយើងខ្វល់ខ្វាយវាប៉ុណ្ណាហើយដូចខ្ញុំអីខ្ញុំណែនិយាយស្ងាត់តែឈឹងចង់ទៅជួបវានឹងដើម្បីអីដើម្បីប្រាប់វាស្ងាត់ស្ងាត់ប្រាប់វាពីចំណុចខ្វះខាតវានោះពីអារម្មណ៍អញធំមិនវានោះមិត្តចិត្តស្និទ្ធអត់និយាយជាសាធារណៈទេតែចង់ទៅជួបវានឹងចង់និយាយឲ្យចំឲ្យវាគិតថាសុកសុកជួយមិនបានខ្ញុំនឹងទៅនិយាយថាវាហើយលឺតណាស់ហើយលឺតរហូតដល់កងលើពូបានវាគិតថាជួយសុកសុកមិនខ្ញុំទៅនិយាយអញ្ចឹង
បើកន្លងមកស្របតាមវាទៅរហូតវាគិតមកនេះព្រោះវាអញធំមិត្តស្មោះត្រង់វាត្រូវគិតទេជួយមនុស្សដែលស្មោះត្រង់ជាមួយអញហើយស្លាប់រស់ជាមួយអញហើយនិយាយពាក្យហ្នឹងមិនដាក់អញអញដេកគិតតិចមើលវិញអញដេកគិតតិចមើលយកតើមនុស្សអញ្ចឹងមានចេតនាបំផ្លាញដែរមានចេតនាបំបាក់ដែរមានចេតនាជន់ប្លិចដែរមានទេគឺចង់ឲ្យវាភ្ញាក់ថាវាទៅផ្លូវខុសហើយវាគិតមិនយល់ពីពួកយើងទេហើយវាទៅពីព្រោះវាមិនសមអារម្មណ៍អញតិចម្ដងតិចម្ដងតិចម្ដងហ្នឹងវាលើតហ្នឹងបានវាឡើងអញហ្នឹងគឺវាបំផ្លាញខ្លួនឯងវាបំផ្លាញពួកយើងណាឃើញវាទៅជាលប់ហ៎ហើយវាថាពួកយើងហ្នឹងជាពូងប់ងល់អូវាថាពូញុះញង់ឲ្យយុទ្ធមិត្តនិងយុទ្ធមិត្តកាប់ចាក់គ្នាយុទ្ធមិត្តនិងយុទ្ធមិត្តកាប់ចាក់គ្នាពូអ្នកបដិបដាលយើងឲ្យយើងដឹងខុសនឹងត្រូវរួននៅអោបកសោបងប្អូនស្មោះត្រង់គ្នាយកអាសាគ្នាអត់រត់ចោលគ្នាស្រាប់រស់មួយគ្នាស៊ីមើលស៊ីមុខមួយគ្នាអូពូបរៀនយើងអញ្ចឹងហើយវានិយាយពីខ្ញុំចាស់ដងទៅរឿងហ្នឹងវាថាគ្រួសារយើងល្អណាស់ជួយគ្នាណាស់ស្រុកគ្នាណាស់វានិយាយយល់ជារំអីឲ្យវាគិតតិចមើលហើយគិតថយក្រោយតិចមើលថាពូយើងជាមនុស្សម៉េចពូយើងជាមនុស្សខូចឥឡូវឲ្យចោតពូថាពូបោកជួយហើយគេឲ្យឡាប់ហេះហើយគេឲ្យខឹងពូតឆេសេហេះហើយឆេសេហើយហើយទៅនៅស្ងៀមមិនត្រូវហើយនៅស្ងៀមហើយស្ងប់ស្ងាត់ក្នុងបន្ទប់ពូគិតតែខ្ញុំដំណើរតែហៅវាមកហ្នឹងខ្ញុំគិតថាឲ្យវាមកចូលចការឲ្យវាស្ងប់អារម្មណ៍ដើម្បីបានមកស្រាប់ពូទេគិតពិចារណាទេហើយខ្ញុំសុខចិត្តទៅបរៀនជ្រោះអារម្មណ៍ខ្ញុំអញ្ចឹងហើយខ្ញុំនិយាយមួយវាតើខ្ញុំថាយើងកន្លងមកហត់ណាស់ហើយបងប្អូនហត់ណាស់ប៉ុន្តែអត់បានអត់តន់យល់ធោះទេអត់ស្រាប់ពួតយល់ទេអញ្ចឹងយើងធ្វើកន្លងមកហើយប្រជាប្រដ្ឋខ្មែរអត់យល់ពីយើងទេអត់យល់ពីចិត្តយើងហើយយើងគិតយល់ទៀតថាមនុស្សរស់នៅអត់មានអីសំខាន់ជាងការយល់ធោះពួកមនុស្សគឺសបកហើយនឹងវិញ្ញាណត្រូវការយល់ធោះសបកគាត់ទៅស៊ីអីក៏បានដែរស៊ីរងចាំថ្ងៃងាប់មកហើយអត់មានអញខ្លះគេខ្លះទេតែអារម្មណ៍វាជប់ភវៈតណ្ហាវិភវៈតណ្ហាបិចបឹបមុខមាត់វាដឹងទេមើលអារម្មណ៍វាហើយយកទៅគិតដល់ត្រឡប់ថយក្រោយវិញជាបន្តអគុកម្ចាស់តាប៉ុន្តែខ្ញុំថាឥឡូវឲ្យជាបន្តអគុកម្ចាស់វាអត់ជីទេឲ្យវាស្លៀកពាក់ការជួយវាអត់ពាក់ទេខ្ញុំថាអញ្ចឹងខ្ញុំគិតទៅយល់ពីអារម្មណ៍វាឡើងអញវាឡើងធំណាវាឡើងនេះវាធំអនុធានបាក់បងប្អូនជួយជុំជ្រែងជួយជុំជ្រែងជួយជុំជ្រែងទៅអនុធានបាក់បណ្ដោយភ្លេចពូបាត់អនុធានបាក់បាត់ឃើញអញហ៎ឃើញវាធំហ៎ដល់ពេលអញ្ចឹងវាទៅជាអន់វាអត់បានវាមានអារម្មណ៍នោះហ៎ហើយអានោះវាស្គាល់អារម្មណ៍វាពូវាវិបយុទ្ធវានៅលើផ្លូវអារម្មណ៍ខុសវាដឹងហើយគិតមើលបងប្អូនទាំងអស់មានអ្នកណាស្មាត់ទោសមានអ្នកណាគេដែលចង់បំផ្លាញឯងមករហូតមកដល់ពេលហ្នឹងបងប្អូនមើលវាប្រមាថពូគ្រប់សពបែបយ៉ាងហើយពូម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបានតែការប្រមាថហើយមកដល់ពេលហ្នឹងយើងគិតមើលដូចនឹងស៊ីសឹមសាលាអីបើមនុស្សខូចគេបាត់យូរហើយប៉ុន្តែយើងមិនបាត់ណាតែហេតុមកពីវាហេតុមកពីបាត់យើងបាត់ហ្មងយើងបាត់យូរហើយ
ម៉េចមិនយើងបិទយកបើមនុស្សខូចគេបិទដែររស់ស៊ីជាមួយគ្នាអញ្ចឹងហើយយកបាត់អញ្ចឹងអីអញ្ចឹងអញបិទដែរតាមពីយូរចាំមិនគេទៅតែនិយាយរហូតឲ្យគិតមើលនឹងមនុស្សល្អហ្នឹងអើយទៅពុះដាក់ដីអីឲ្យអូអ្នកបោកដាក់ដីឲ្យដាក់ដីឲ្យឲ្យលុយទៅធ្វើសាលាអញ្ចឹងអ្នកបោកអញ្ចឹងដែរអ្នកបោកដាក់ដីទៅដាក់ឲ្យហើយឲ្យគេធ្វើសាលាបោកគេអញ្ចឹងដែរមនុស្សបោកជួយឲ្យគិតមើលឲ្យគេឲ្យលប់អត់ឲ្យគិតមើលចំណុចហ្នឹងយល់ឡាហ៎ដល់ពេលខ្វះលុយអញ្ចឹងបាញ់ឲ្យ20000 30000ជុំហើយមិនថាអញ្ចឹងឲ្យលុយគេ1000 2000អញ្ចឹងជិះបាញ់ទៅកុងកុងនោះអីសុជីងហ៎20000 20000បាន20000 30000 30000អូមនុស្សអញ្ចឹងអូអញ្ចឹងអញ្ចឹងខូចអញ្ចឹងមកពៀនគេខ្លួនវានឹងផ្ទាល់ឲ្យបងប្អូនទាំងអស់យកគិតមើលពួកយើងនេះអត់មានកដាសនាវាប៉ុណ្ណាហើយឲ្យអូពួកអញ្ចឹងបើពួកបោកពួកយើងបោកហើយពួកយើងជំនឹកបោកហើយមិនបដោះបដាលមនុស្សឲ្យស្មោះត្រង់កើតវាមិនអាចវាខុសហេតុផលវាអត់អាចទេឯងវិញទេឯងគិតគិតទៅនឹងយល់ហ៎ស្ងប់ស្ងាត់អារម្មណ៍តិចអឥឡូវខ្ញុំនិយាយពីប្រវត្តិដែលធ្វើសាលាឲ្យវាបានគិតហើយឲ្យបងប្អូនដឹងថាតើសាលានឹងជាសាលារបស់ពួកយើងឬក៏សាលាវាសាលាឯកជនយើងគិតមើលហើយប្រភពលុយបានពីណាដំបងដៃដំបងដៃវាធ្វើការនៅដងដល់ហើយបន្តមកធ្វើការនៅអ្នកលឿងនោះដល់ពេលឈប់ធ្វើការហើយខ្ញុំធ្វើការនៅកពតឈប់ធ្វើការនៅកពតមកបំពេញមកធ្វើការឈប់មកកពតចុះពីកពតមកបំពេញមកបំពេញក៏ជួបទៅក៏ជួបវាទៅជជែកគ្នាអីទៅខាងហ្នឹងវារៀប CV វារៀប CV ទៅវាឈប់ធ្វើការអីចឹងគេដាក់បរៀនសាលាការ៉េដាក់បរៀនភាសាការ៉េនោះវាចង់បរៀនភាសាការ៉េតែដាក់ទៅវាអត់ជាប់វាអត់ជាប់ទៅចេះជួបគ្នាទៅសាធិតជួបគ្នាជជែកទៅក៏នឹកឃើញថាអឺយើងគិតបើកសាលាការ៉េទៅដល់ហើយឆ្នាំ2015នោះបើកនៅសាលា IU សែនសុកហ្នឹងម្ដុំសាខាយើងដែរម្ដុំសាខាកដាលបើកនោះមានប៊ុនហឿនអាលាវហើយអភៈគ្រូសាស្ត្រសម្រោះហើយអាស៊ីថូអីនោះបុគ្គលិកធ្វើម្ហូបធ្វើអីយើងធ្វើជាមួយគ្នាពេលប៉ះពេលប៉ះហ្នឹងទៅធ្វើទៅតមកឆ្នាំ2016ហ្នឹងក៏ដូរទីតាំងមកទីតាំងធំជាងហ្នឹងនៅលើផ្លូវ371ពេលមកទីតាំងហ្នឹងខ្ញុំចង់និយាយរឿងបំណុលហ្នឹងឲ្យអស់ចូលបំណុលហ្នឹងឲ្យដឹងវាមានបំណុលខ្លះៗឲ្យពួកយើងរៀបចំប៉ុន្តែបំណុលហ្នឹងវាទូចតាចទេប៉ុន្តែមកដល់ឆ្នាំ2017នេះ2017ខែ1ដើមឆ្នាំក៏គិតគ្នាសម្រេចទៅគិតរឿងបើកសាលាបើកទិញដីធ្វើសាលាខ្លួនឯងហើយអត់មានលុយម្រៀលទេអត់មានលុយទេហើយស្របគ្នានឹងមានដំណុលខ្លះខ្លះផងតែតិចតួចទេថា 3-4 ម៉ឺនអញ្ចឹងចុះរឿងធំធ្វើសាលាណែធ្វើទិញដីធ្វើសាលាណែអត់មានលុយម្រៀលផងបងបងគិតមើលធ្វើម៉េចមិនត្រូវខ្ចីលុយគេលុយដែលជាបំណុលអញ្ចឹងខ្ចីលុយគេទិញដីអញ្ចឹងដីហ្នឹងតម្លៃ78000 78000ខ្ញុំទៅខ្ចីអ៊ីបានខ្លះហើយនឹងលុយអភីអីហ្នឹងក៏តកក់គេបានកក់គេសិនអត់ឲ្យអត់គ្រប់ទេយកមកគ្រប់ទេកក់គេហ្នឹងដើម្បីយកប្លង់ប្លង់ទុនហ្នឹងយកទៅដាក់នៅធនាគារដើម្បីបានលុយប្រគ្រប់យកឲ្យគេអត់នឹងបំណុលមកចប់ពី2017ខែ1ហ្នឹងអើយពី2000ចុងឆ្នាំ2016ហ្នឹងទិញដីដល់ទិញដីហើយមិនចាប់ដើមធុរកិច្ចឥឡូវបំណុលមកចប់ណាអត់មានលុយបំណុលមកចប់2017ហ្នឹងមកបំណុលមកចប់
អត់ឲ្យលឺគេគ្រប់ហ៎បាទលឺច្បាក់គេទៀតដំណើរវាដំណើរពិតវាអញ្ចឹងដល់ហើយដល់ហើយគាត់ធ្វើសាលាទៀតគូប្លង់គួយមកធ្វើសាលាហើយមានលុយផងហើយច្បាក់នៃតាក់ទៅប្លង់ឯណាបំណុលមួយណាអង្គតោះឲ្យឲ្យបងប្អូនស្រួលយល់អឧទាហរណ៍បំណុលបំណុលទី1បំណុលទី1ពេលដាក់ចូលផ្លឹបដាក់ចូលបាត់ចូលដីបាត់ហ្នឹងប៉ុន្តែនេះខែមករាទាំងខែកុម្ភៈធ្វើបងគេមានលុយមិនណាមិនត្រូវរលុយមិនត្រូវរលុយដើម្បីបងអញ្ចឹងរលុយដើម្បីបងត្រូវយកបំណុលមួយទៀតណាពួកអត់មានអត់មានលុយបងមិនត្រូវយកបំណុលទៀតបំណុលមិនទៅបងបំណុលអញ្ចឹងកើតបំណុលទី2អញ្ចឹងទៅរោទនីគារហ្នឹងរោទនីគារបានអេបអេបានខ្លះទៅបានចាប់ឡើងបុកគ្រឹះបុកអីយើងទៅដល់ពេលក្នុងដំណើរការសាងសង់យើងមានលុយមិនមែនលុយដុំមកធ្វើទេតិចច្រឡំក្រៃលោបានអត់អាជីងទៅនោះតាមយល់នោះក្រៃលោវាច្រឡំតែខ្ញុំចង់ពន្យល់វាឲ្យយល់ដំណើររឿងពិតទៀតក្រៃលោវាច្រឡំថាតិចវាចិត្តមានអារម្មណ៍ថាបានលុយដុំធ្វើអង្ការហ្នឹងដឹងទាំងអស់គ្នាតើមានលុយដុំមកពីណាបានលុយបន្តិចធ្វើពេលដែលធ្វើហ្នឹងគឺខ្វះគ្រឿងសំណង់ខ្វះជាងហើយនឹងបង់ទៅនេះស្របគ្នា3និយាយនឹងប្លង់រឹងផងបាទគឺប្លង់រឹងបាទតិចចិត្តចូលដល់ដល់អញ្ចឹងគឺអាចិញមិនដល់ពេលហ្នឹងម៉េចដល់អញ្ចឹងវាត្រូវទៅបងដី1ហើយចាប់ដើមបុកគ្រឹះមានដំណល់មួយទៀតបងចាប់ដើមបងសំណងហើយនឹងបងជាងហើយស្របគ្នាបងអាទី1អាទី2ដល់ពេលអញ្ចឹងខ្វះលុយទៀតខ្វះលុយទៀតត្រូវយកអាទី3យកអាទី3ទៅខ្ចីបន្ថែមខ្ចីបន្ថែមដំណើរមកដល់ធនាគារព្រីតនេះ350,000នេះគឺឆ្លងកាត់ធនាគារ4ធនាគារហើយបានបានវាស្អាតទេញ៉ឹងនិយាយចេះផងវាស្អាតទេញហើយបានមកតិចតិចទេបានមកតិចអស់ខ្ចីតាមកលុយតាមកទឹកពីទឹកអស់ហើយហើយមិនដែលគ្រប់ទេគឺបានអស់បានអស់ហេតុអីពីពួកនេះបំណុលយកបំណុលទី1យកបំណុលទី2ទៅសងអាទី1អញ្ចឹងអាទី2មានបំណុលមួយទៀតលុយដល់កតុយនិយាយស្រួលតាប់លុយដល់កតុយដល់ពេលអញ្ចឹងមកអាទី3មកអាទី3ដល់ពេលអាទី3ទៅបងទៅយកអាទី4ទៅបងលុយសិតបំណុលអញ្ចឹងអញ្ចឹងបានវាគោមកយ៉ាក់ពេលហ្មងមែនយ៉ាក់ពេលមួយខែពីរខែណាមែនយ៉ាក់ពេលមួយខែពីរខែ6ខែមួយឆ្នាំណាចិត្ត10ឆ្នាំហើយចិត្តលុយដល់កតុយហើយអត់ហើយបងដើមគេប្រាដំណើរធនាគារដំណើរធនាគារព្រីមនោះគាត់ណាគិតចាប់ពី2017ខែមករានោះខ្ញុំបោកមកនោះគឺបងគេ360,000បាត់ហើយអត់ហើយបងដើមបងចឹងបងចាំធានាចាំបាន350,000ហ្នឹងពេលថ្ងៃហ្នឹងបានលុយប្រហែលពលទៅប្រចាំបាន350,000ប៉ុន្តែបានដំណើរតិចមកក្លាក់មកក្លាក់ប៉ុន្តែគេកាត់ណាគេកាត់យកគេមុនអាសល់ដែលដាក់ដីពូនហ្នឹងទៅជាមួយអាចុងក្រោយហ្នឹងបានប្រហែលអាហ្នឹងបាន10ពូ10បាន10ណាបាន10បានតែ10ទេបាន10ពូប្រៃសនី250,000បើអញ្ចឹងយកលុយថ្មីលុយថ្មីហ្នឹងជិះពាក់380,000ណាបើណាអើពូជិះពាក់គេមុនហើយតោះតែអញ្ចឹងរយៈពេលវាយូរឆ្នាំហើយលុយសិតដល់កតុយដល់ពេលអញ្ចឹងគាត់ណាបូកតកាបង់តកាឲ្យគេទេដើមសល់28,500ដល់រងថ្ងៃនោះអាធនាគារមកដល់ឆ្លងកាត់ធនាគារ4ធនាគារនោះមកដល់ ABA ACDA ឬគេប្រៃសនីហើយព្រីនយ៉ាព្រីនចុងក្រោយហ្នឹង
ឆ្លងកាត់4ធនាគារនោះគាត់តែគិតតែបង់លុយទៅខាងធនាគារតបាត់ណាបាត់តែបាត់ណា360,000ហើយដើមសល់235,000ដល់បច្ចុប្បន្ននេះជីងកំពុងបង់អានឹងអានឹងអានឹងមកករណីប៉ុន្តែនៅករណីច្រើនពេកភ្លេចនៅករណីតៃវ៉ាន់តៃវ៉ាន់ក៏ដូចគ្នាព្រោះដំណើរយកពីធនាគារមួយធនាគារមួយតរយៈពេល4ទៅ6ខែមែនយកធនាគារនោះហើយខែក្រោយយកបានទៀតណាអត់បានទេតរតែគេឃើញយើងធ្វើអីតិចតិចបានគេឲ្យទៀតធ្វើមានសកម្មភាពការងារអីបន្តទៀតបានគេឲ្យទៀតដល់អញ្ចឹងតៃវ៉ាន់ក៏ក្នុងលំហហ្នឹងអញ្ចឹង600,000មែន600,000ទេនេះ600,000គាត់ទៅបោកការតាម2018មកហ្នឹងគាត់ទៅតៃវ៉ាន់25,000ណាគាត់ទៅការប្រាក់គាត់ទៅការអញ្ចឹងគាត់ទៅបោកខ្ញុំសរុបធនាគារ print មិញហ្នឹងគាត់ទៅបងការគេ360,000អញ្ចឹងដើម300,000 600,000ណា600,000មិនបំណុលចំជុះ600,000ទៅហ៎មកលុយទៅបាត់ហើយហើយនៅសល់បំណុលអូដល់ពេលតៃវ៉ាន់600,000ហើយបូកអានេះទ្រុបទេតែមុនហ្នឹងនៅ AC ទៀតព្រោះយកមិនបានលុយដុំទេបើយកលុយដុំមានបញ្ហាណាស្រួលបាត់ហ៎មានលុយដុំមកដាក់ធ្វើហ្មងស្រួលប៉ុន្តែវាអត់មានអញ្ចឹងដល់ពេលយើងយកបានទីអញ្ចឹងទៅពេលតែធ្វើមិនតិចបំណុលអាបំណុល1 2 3 4 5ហ្នឹងវាត្រូវបង់ទាំងព្រមដល់ពេលបានលុយមកពីទឹកអស់ហើយដឹងទាំងអស់គ្នាទៅមិនណែគ្រប់ណាអានឹងហើយដំណើររឿងបានវាចេញអញ្ចឹងហើយភាសាពូនិយាយបលឹងហើយមានបលឹងណាដំណើររឿងវាអញ្ចឹងអានឹងលំហោដំណើរធ្វើសាលានោះហើយរហូតមកដល់2019រហូតដល់2019មកកូវីដទៀត2019ហើយបងមួយខែបានលុយពីណាបងបូនគិតប្រភពលុយបានពីណាប្រភពលុយដែរបងប្រភពលុយដែរបងតាករេមានតាករេខ្ញុំយកតាករេដល់ដាក់ទុកសំណងផងបងធនាគារផងអញ្ចឹងគាត់ថាតាករេខ្ញុំសរុបមក2007ហ្នឹងមក40,000 3000តាករេហើយនៅលុយអ៊ីទាំងការទាំងដើមគាត់ថាការ52,000ហើយដើមនៅសល់ដែរ58,000ខ្ញុំរាប់ 10,000 ជាងទៀតអញ្ចឹងបូកមិញ1,000,000ជាង1,000,000ចិត្ត1,000,000កន្លះហើយហ្នឹងមិនដល់ចាក់ស្រែកលុយនឹងនៅជាប់ដល់ឥឡូវហើយតើបានលុយពីណាទុបប្រភពលុយដែលទុបប្រចាំខែគឺខ្ញុំថ្ងៃវិលកង់ទុបរហូតថ្ងៃទុបឲ្យទៅដល់ខែនោះលេខលក់បំលហើយទុបតាករេផងទៅរកបងប្អូនយើងផងរោងជីងផងបងកន្ធនផងបុបហាផងស្អីមិនផងបងបន្ទឿនក៏មានរីដាក៏មាននៅក្នុងនឹងទាំងអស់គ្នាតាសិតតែបងប្អូនយើងទាំងអស់គ្នាជុំជ្រែកចុះទៅមានប្រភពលុយមកពីណាបងប្អូនមានចំណាយបងប្អូនទៅគិតឲ្យយល់ពីប្រភពនៅមកតារានៅអីទៀតបូកសរុបមកនេះប្រភពលុយប្រភពលុយបានមកពីនេះពីព្រោះបើយើងត្រូវចំណាយមិនត្រូវរកប្រភពលុយថាវាបានមកពីណាបើអញ្ចឹងទុំមិនជាប់មកដល់ឥឡូវហើយមិនឲ្យសាលាទៅឧទាហរណ៍ថាសាលានោះបោះវាផ្ទាល់យើងគិតមើលបើបោះវាផ្ទាល់គាំងបាត់ហ៎ធ្វើតែ
ពេលដល់បុកគ្រឹះពេលដល់បុកគ្រឹះទៅធ្វើអានពីស្លឹកអីគាំងឯហ្នឹងអូគាំងទៅម៉េចទៅអត់មានបងប្អូនជុំច្រែងជួយទៅម៉េចទៅដូចពូដាក់ប្លង់ទៅពេលហ្នឹងទៅស្ទះស្ពេស្ទះត្រូវយកធនីគារថ្មីដើម្បីបានលុយខ្លះទៅបងជាងបងអីហ្នឹងទៅបងខាងថ្លៃសំណងហ្នឹងទៅបើអញ្ចឹងមិនគាំងយើងត្រឡប់ទៅក្រោយគិតមើលគិតឲ្យយល់មើលបើមិនមានបងប្អូនជួយជុំច្រែងនេះហើយវាស្លប់ញ៉ៃខ្ញុំចាំដងទៅហ្នឹងមិនវាយល់អញ្ចឹងខ្ញុំនឹកស្មានថាវាទៅជាអញ្ចឹងនេះវាទៅជាអញ្ចឹងឯងខ្ញុំហួចចិត្តហួចចិត្តមិនបានគិតមិនយល់ប៉ុណ្ណឹងហើយបើមិនពូមានពីណាគេឲ្យលុយមានតែក្រាស្នាមបងខ្លះបងធឿនស្អីមិនអី30000មកសលុយនេះហើយបុផាយនេះ80000នេះខ្ញុំរាប់ឈ្មោះមានណាគេខ្លះអង្គៀតស្អីមិនអូម៉ែខ្ញុំក៏មានតែ50000អូអ៊ីកំលៀងឆើយបុធឿនទូចពុទ្ធសុវិដាគុនសាឌីនហោអញ្ជីងអញ្ជីងលុយ2ដងលុយកោះដាច់ហើយអញ្ជីងខាងក្រោយនេះ50000អង្គុនថនសេរីវងបងថនបងទុននីអរ៉ានរីនៅពោធិ៍សាត់បងប្អូននេះយើងវិលកង់ទៅស្ទះទៅត្រូវយកបងប្អូននេះឲ្យជួយយកឲ្យបងដល់ឡើយហើយសុភ័ក្រកំពុងចាមហើយតាករ៉េនោះហើយអ៊ីខ្ញុំហើយអភាកៅអញ្ជីងហើយអញ្ជីងបងដបងណា13000នោះហើយបានធនាគារព្រីននេះសិតប្រភពលុយនោះធនាគារព្រីនក្លៀងឡានបូកសរុបទៅជាង2លានជួយរយៈពេលឡើង10ឆ្នាំហើយអត់បងដើមគេប៉ុណ្ណឹងហើយវាមិនចាញ់ចឹងអត់ចាញ់តែផ្លូវណាវាមិនចាញ់ចឹងពាក្យរោពាក្យរោគឺថាផង់ណារោលុយនោះហើយវាទទួលតើដល់ពេលឥឡូវអត់ចំណាយផង់ណារ៉ាប់រងដល់ពេលចំណោមីស៊ូជីងកាន់ចំណាយវាថាយើងភ្លើដល់ពេលចំណោវាអត់ចូលមកអត់ឲ្យចំណាយវាថាបងតាមលទ្ធភាពអើយយកដៅអាយីហើយវាថាចុះទៅឈាមវាចុះទៅឈាមវាលះបងដែរបើនិយាយលះបងអើបើលះបងយកអត់យកទៅចុះខ្លានឲ្យលុយ2លានជាមកឥឡូវនិយាយលះបងអាធ្វើរៀបមេរៀនដូចគ្នាតាហើយបរៀនដូចគ្នាតាប៉ុន្តែអញលើឯងអញដាក់លងលុយមួយទៀតចុះអញមិននិយាយអញមិននិយាយថាអញលះបងដើម្បីប៉ាអីទៅអញដូចបាក់ចិត្តអីខូចចិត្តអីចឹងទៅអញមានអារម្មណ៍បាទអូអានឹងនិយាយរឿងលះបងអូចុះបងប្អូនអត់លះបងអីចឹងបងប្អូនមកគោកហ្នឹងសិតទាំងអស់គ្នាហ្នឹងមិនលះបងទេទាំងអស់ជិញអីបាក់ស៊ីផងទាំងអស់គ្នាហ្នឹងបាក់តាមហ្នឹងចុះលះបងទេទាំងអស់គ្នាហ្នឹងមិនតាន់ចាញ់ហ្នឹងមិនបានគេមានអារម្មណ៍បានពីព្រោះតាមពីដើមមកមានអារម្មណ៍ថាបានធ្វើកិច្ចការងារហ្នឹងមានសំណាងបានជប់បងជប់បូនធ្វើសុបាយនិយាយថាបើវាថាសាលាហ្នឹងចំណាញ់ឆ្លងមកចំណាញ់អើអញ្ចឹងបណ្ដលណាយកទៅអញទៅវិញអញយកទៅអញយកបណ្ដលហ្នឹងវិញបានណាជាង2លានណាមកយល់ហើយហើយបើបណ្ដលនៅអន្តរាយហើយចំណាយកាន់បានទេចំណូលមិនបានទេយល់ទេគឺថាស្អែកនឹងសម្រុកយកតានោះមកពីយកថាអីបើយើងចំណាយនេះខូចមិនក៏ខូច
ហើយឲ្យវាគិតមើលប្រភពលុយមកពីណានេះប្រភពលុយហើយវាសួរខ្លួនឯងទៅប្រភពលុយខ្លួនឯងទៅដល់ស្រ័យមកពីណាបើអត់មានបើមានតសំលេងមកហ្នឹង55000ហ្នឹងបើមានសំលេងមកហ្នឹងមកចេញមករលុយគេអំណត់ទាំងអស់ហ្នឹងហើយជាសំលេងពិតហ្នឹងអាហ្នឹងហើយបានខ្ញុំវាហូចិត្តមិនបានទៅជាអញ្ចឹងហើយបើក្រន់មកបើសឹកបឿងបើបោះសំដីអញ្ចឹងបើសឹកបឿងបើសឹកបឿងចុះមកខ្លួនមិនត្រូវព្រោះវាជារបស់របស់បងប្អូនយើងនេះវាជារបស់បងប្អូនយើងដល់អញ្ចឹងវាថាម៉េចថាវាលះបងប៉ាមិនអនុខ្ញុំពូវិញហ្នឹងវាថាវាលះបងវាលះបងដែរអញ្មិញយើងនិយាយហើយណាបើលះបងយើងលះបងច្រើនជាងវាច្រើនគ្នាបោកចូលគ្នាហត់ដែរអញ្ចឹងច្រើនជាងហើយដល់ពេលឲ្យកាន់យូរយូរទៅឲ្យទទួលក៏ត្រូវយូរទៅវាទៅជាមានអារម្មណ៍របស់ខ្លួនវាចឹងអាបញ្ហានោះវាទៅជាមានអារម្មណ៍ជារបស់ខ្លួនដល់ពេលចឹងចេះថាចុះលុយបញ្ជនជួទៅវិញអាលុយបញ្ជនជួមិនជនជួនឹងបងប្អូនបងប្អូនណាព្រោះបងប្អូនជុំច្រែងទៅឲ្យការតាគៀនឹងដល់ពេលការតាគៀនឹងបានចំណូលដូចហ្នឹងគេថាបងប្អូនជុំច្រែងនេះឯងបើអត់បងប្អូនជុំច្រែងគាំងបើបងប្អូនជុំច្រែងគៀនឹងធ្វើបានបុកគ្រឹះអីធ្វើបាន2-3ស្លឹកអីគាំងស្ញាញ់មិនអត់បានដំណើរការយឹមដកនឹងសម័យថតក្រោយវិញមើលបើមានបងប្អូនជុំច្រែងពេលតែគាំងវាមិនអត់បានដំណើរការមិនអត់ចំណូលដល់ពេលចំណូលហ្នឹងវាត្រូវតែលិចរបស់បងប្អូនរបស់បងប្អូនឯងជុំច្រែងថាឥឡូវបាច់មកបងប្អូនទេតើបបផងឯងតើ2លានហ្នឹងទៅវាត្រូវតែអញ្ចឹងបើហេតុបងទៀតហ្នឹងអញ្ចឹងមានអារម្មណ៍អីយាយតាមយកសាលាឲ្យអញ2លានជាងមកយល់ហើយបើហែងអត់យកសាលាទេចុះសម្រាប់ដេញទៅយល់ហើយហើយឲ្យអាលុយអាមិនលុយទេមកជីដែលត្រូវបងកូរ៉េហ្នឹងមកឲ្យអញយល់ហើយកូនសោះនៅលើនោះជាតម្រាយឯងរាល់ដងរួមជើងរួមជើងអញហួសចិត្តណាអញមិនឲ្យរួមជើងទេវាត្រូវតែមានអារម្មណ៍ថាលុយបានមកវិញគឺត្រូវលុយបោះបងប្អូនទាំងអស់គ្នាលុយបានប៉ាក់នោះឯងមានអារម្មណ៍អីមានអារម្មណ៍លះបង់អីក្នុងនឹងមានអារម្មណ៍ថាលុយបញ្ជនជូដែរលុយបញ្ជនជូដែរបើជនជូផុនប៉ានេះដល់ពេលចំណូលមកអីមកណាបានសងម្ដងមិនទាន់ហើយប៉ុណ្ណឹងមិនទាន់បានយកមកធ្វើការអីសងតែម្ដងតើចឹងសរុបមកខ្ញុំចង់ឆ្លើយតបទៅកាន់សលេងវាឲ្យវាសឹងបឿងដូចវានិយាយហើយឲ្យវាអូថាខ្ញុំគិតទៅអាណិតវិញ្ញាណដៃជីវិតគិតទៅអាណិតអាខឹងហើយអាណិតខឹងខ្លាំងហ្មងប៉ុន្តែអាណិតពីព្រោះមិនថាម៉េចទេវាទៅជាអញ្ចឹងនេះបើវាខ្ញុំគិតថាខ្ញុំយល់ថាបើវាសឹកបឿងវាត្រាច់ចោលតែឯងទៅហើយស្ងប់ស្ងាត់គិតទៅអានឹងមិនត្រូវបានវាត្រូវបើថាអញត្រូវគេទាំងអស់ខុសអញ្ចឹងគេដែលរួមធ្វើជាមួយអញហ្នឹងឥឡូវអញចេញតែមកខ្លួនអញយករបស់គេទេអញត្រូវទៅធ្វើដូចខ្លួនឯងអញប្រើសមត្ថភាពអញធ្វើខ្លួនឯងម្នាក់ឯងពីនេះអញប្រមូលគ្នាអញអាណាដែលអញយល់ថាល្អអាណាចេញបែលីពីតែអញយល់ថាល្អអញប្រមូលមកវិញអញធ្វើអាណាផ្សេងណាគេទៅឲ្យសឹកបឿងអញ្ចឹងមើលហើយអញទិញម៉ូតូអាកុកចាស់ឲ្យវិញហើយអាជីវទោអាកុកចាស់វិញហើយអញជួបតុបជួលឲ្យមួយខែ40ឡាញជួលឲ្យនៅវិញអញចង់ឲ្យធ្លាក់អារម្មណ៍មកដល់ហ្នឹងយល់ធ្រត
ចាំយល់ធោះជីមានអារម្មណ៍ណាអាចជីមតោកញ្ចក់កញ្ចាស់វិញជួបគេបានស្រាប់ធោះយល់ហ่ะបានប្រយោជន៍ដែរឯងប្រាំប៉ុណ្ណឹងសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃមុននិយាយអត់អស់ផ្ដើមដំបូងនិយាយចាប់ផ្ដើមពីចុងក្រោយថ្ងៃមុនមកបងប្អូនទាំងអស់គ្នាមើលអាក្រុមរបស់ពួកវាដែលវាមកបំណងរបស់ពួកវាដែលវាមកវាមិនមែនចង់មកសួររឿងហ្នឹងទេក៏ប៉ុន្តែបងប្អូនឃើញសភាពខ្លាចរបស់ពួកវាអានេះនាំគ្នាមកខ្ញុំតោះចង់ហៅឈ្មោះហ្នឹងវាប្រើអាសង្ឃលេងណាបងប្អូនឃើញអានាំសេងវាចូលមកឃើញអាកឹមវាងហើយនឹងអាមួយទៀតអាស្អីប៉ែនប្រសិទ្ធីអាភ្នែកមួយតិចមួយនោះអានេះមុខដូចឆ្កែអាមុខដូចឆ្កែត្រូវអត់តែឆ្កែល្អជាងវាអាហ្នឹងបងប្អូនមើលមើលវាពេលដែលវាចូលមកអា3នាក់នោះបើឲ្យវាហ៊ានមកវាអត់ហ៊ានមកទេឲ្យវាមកយកឡានឬក៏ឲ្យវាចូលមកសួរដេញដោលក្នុងវេទិកាវាអត់ហ៊ានមកទេក៏ប៉ុន្តែវាប្រើអាសង្ឃលេងវាដឹងថាអាសង្ឃលេងភ្លឺឲ្យហ៊ានមកដូច្នេះវាមកជាមួយបងប្អូនមើលមុខរបស់វាខ្មៅខ្មៅអញ្ចឹងមកខ្លាចគេណាអាកំវាងមកតាមដែលវានិយាយក្នុង live មើលទៅហំហួនដល់ពេលចូលមកមកជម្រាបសួរហើយមកសួររឿងអីឯងមកសួររឿងអីឯងមកខឹងមានបំណងចង់ធ្វើអញ្ចឹងមកដល់ជម្រាបសួរហើយសួរសំណួរអញ្ចឹងអះអាឡប់ឃើញឯអាហ្នឹងកូនតបរបស់វាមេតបខ្លាំងដល់ទៅតែឯងកូនតបដួលអស់លីងមួយដល់តែអាប៉ែនប្រសិទ្ធីនោះវិញរៀបចំធ្វើគណៈបកនយោបាយជាសមាជិកក្រុមស្ថាបនិកមកសុំគោលនយោបាយបកគេយកទៅអីយ៉ាអាណាថាទៅសេគោលនយោបាយរបស់គណៈបកសេដូចគ្នាអត់បានហេសមាជិកស្ថាបនិករបស់បកក្រុមអលីអតីត LDP នាំគ្នាទៅបង្កើតបកឯងមើលគ្នាឯងមើលសិតតាធឺអញ្ចឹងឲ្យនាំគ្នាទៅបង្កើតបកបើបង្កើតបកនឹងបានបង្កើតបានបកដួលបកថ្មីបងឯងឈ្មោះបកដួលបង្កើតគឺបង្កើតបានអញ្ចឹងហើយអញ្ចឹងសោះដឹកមុខអាសង្ឃលេងដោយសារពួកអនុវាអត់ហ៊ានមកហើយវាខ្លាចអន់អានេះភ្លឺត្រូវបានអនុដឹករុញរុញមកមុខឥឡូវងាប់បាត់ឃើញអត់មកមកបាក់មុខចឹងទៅដល់ពេលអាណាំសេងវិញមើលអត់ឃើញសភាពភ្លឺសភាពមិនហ្នឹងអានោះថាឆ្លើយអត់កើតទៀតណាគឺអត់ដឹងអីហ្មងបងប្អូនស្ដាប់ពេលឲ្យវានិយាយពីដបងជំរាបសួរយីអានេះជំរាបសួរពូហុកស្រេងអាចុយមរាយហើយបន្ទាប់មកទៀតវាថាទុកឲ្យអ្នកមានបុណ្យនិយាយគ្នាអីបងប្អូនមើលពាក្យរបស់វាអញ្ចឹងអញ្ចឹងបើមិនមែននៅក្នុងកន្លែងនេះហើយជាកន្លែង LDP ជាក្រុមមនុស្សដែលមានសណ្ដាប់ធ្នាប់និយាយស្ដាប់គ្នាបានណាគួរប៉ោងមកវាហ្នឹងមើលវាភ្លឺអញ្ចឹងហើយដោយសារតាណាំសេងនេះនាំឲ្យមកក្រុមហ្នឹងចង្រៃហើយឥឡូវហ្នឹងដឹកនាំដល់ភ្លឺអញ្ចឹងទៅឥឡូវទៅមកវងហ្មងគឺភ្លឺទាំងវងហ្មងបងប្អូនមើលអញ្ចឹងពួកអញ្ចឹងដឹកនាំគ្នាមកឲ្យមកនិយាយរឿងហ្នឹងទីវាហួសហេតុហ្មងតមកទៀតមកដល់កន្លែងវានិយាយរឿងលុយលុយ20លានហើយ20កាបូបហើយកាបូបហ្នឹងកាបូបមិនអញអញកាបូបមិនបានដាក់បានតែមកកាបូបតែ1លានហ្នឹងហើយលុយហ្នឹងបើមកកាបូប1លាន100ដុំ1លានហើយមកដុំ10000សេះក្តាស់100ទៀតណាបើចងអត់ស្រួល100ដុំហ្នឹងដាក់ទៅយីឯងហ្នឹងជាបោកមិនវានិយាយមិនវាស្ដាប់ម៉ៃសំវាស្ដាប់ណាអផារីវាស្ដាប់អីនិយាយហ្នឹងវាស្ដាប់មិនវាលឺថា20កាបូបហើយមកកាបូប1លានបងប្អូនស្ដាប់មើលដល់ពេលចុងក្រោយវានិយាយថាអឺនិយាយអញ្ចឹងបងនឹកឃើញបងនៅក្នុងបន្ទប់ពូហើយឃើញថងខ្មៅមួយនៅក្រោមបន្ទប់ពូនៅក្រោមជើងពូហ្នឹងដឹងអញ្ចឹងបងលួចលុយនឹងយកមកហើយវិចលុយនឹងយកមកចែកបងប្អូនលុយ20លានមិនបានមកថងខ្មៅអា
ឯងវាល្មិចឯងម្ដង20លានម្ដងមកថងខ្មៅហ្នឹងវាល្មិចឯងស្ដាប់ពួកប៊ីភ្លើ2នាក់ហ្នឹងវានិយាយក៏ភ្លើម៉ាឯងនិយាយចឹងឯងស្ដាប់អត់បានទេហេបងបងឆ្លាតយីអានេះបងឆ្លាតហើយបើខ្ញុំនិយាយខុសអីសុចរិតកំហុសសុចរិតទេពូចង់និយាយអីជាមួយវាឲ្យនិយាយមកនិយាយតាម live ក៏បានវីដេអូ conference ក៏បានឬក៏ហៅវាមកក៏បានអញ្ចឹងមានន័យថាឯងអត់ទាន់ដឹងរឿងហ្នឹងផងណាបើឯងមិនទាន់ដឹងរឿងហ្នឹងឯងយកទៅ live ឯងយកទៅនិយាយឯងសន្មតរហូតដល់ឯងមកអង្គុយហ្នឹងឯងមើលឯងសន្មតបាត់ឯហ្នឹងអូអញ្ចឹងឯងហៅពូដែរហ៎ឯងយ៉ានេះឯងហៅអញ្ចឹងឯងហៅពូឯងសន្មតឯងជេរឯងបំផ្លាញបាក់មួយចោលឯហ្នឹងហើយថាហ្នឹងឯងមករកខុសត្រូវឯងមានមនសិការឯងអាណិតណាស់មនុស្សដែលនៅកូរ៉េដែលរងទុកលំបាកក្នុង account របស់ឯងមានតែម្នាក់ទេដែលវានិយាយមានតែម្នាក់ទេណាហើយលុយរបស់វាអញឃើញ3000ជាងហ្នឹងណាហ្នឹងឯងជួបមនុស្សរងទុកប្រមាណណាពួក LDP ហ្នឹងឯងជួបមនុស្សរងទុកប្រមាណដែល100យុតិធម៌ឲ្យហ្នឹងតែម្នាក់ប្រសិនបើបងប្អូនណាដែលមានបញ្ហាអញ្ចឹង comment មកហើយចាយ100យុតិធម៌ហ្នឹងជួយសង្គ្រោះអ្នកដែលមានបញ្ហាហ្នឹងឯងរកឲ្យមនុស្សប្រមាណនេះអាបើឯងផុសមានតែម្នាក់ហ្នឹងហើយឯងទៅរកគ្នាថាមកអាណាមានបញ្ហាមកនិយាយជាមួយវាមក comment មកវាមកចាំវារកយុតិធម៌ឲ្យហើយមករកអាណាហ្នឹងមានតែម្នាក់ទេឯងមីម៉ៃសំវាបានលុយ5000គឺបុផាឲ្យលុយដែលវានិយាយក្នុង line ហ្នឹងលុយរបស់ពួកម៉ាក់បុផាឲ្យ106000អញឲ្យទៅវិញទាំងអស់អាភ្លឺអត់មានទុករបស់គេមរៀលទេណាអញមិនយកលុយហ្នឹងមកទេអញមិនយកទេគ្មានលុយហ្នឹងទេឯងថាពូមិនបានឆ្លើយរឿងលុយ20លានហ្នឹងលុយ106000អញឲ្យទៅវិញអាលុយសល់កតុយហ្នឹងឯងដែលបានទៅម៉ៃសំនោះអាភ្លឺឯងដឹងនៅលុយហ្នឹងឯងមើលគេគ្រាន់តែបានលុយប៉ុណ្ណឹងគេឲ្យឯងដល់តែ5000យកទៅចាយអូគ្រាន់តែវាម្នាក់ឯងជាពាក់លុយជាង3000ក្នុងហ្នឹងទៅសេថាជាពាក់ជាង3000ប៉ុណ្ណឹងអញដឹងណាហើយគ្រាន់តែសុំ1000ទៅវិញ1000 2000ហ្នឹងបានអ្នកនៅក្នុងហ្នឹងគេមានឲ្យដល់ទៅ5000ហើយមិនបាន1000 2000សុំបានណាហើយឯងឃើញឯងលឺលុយមិញឯងលឺលុយនឹងច្រើនហ៎ហើយឯងក៏និយាយក្នុង live ដែរថាអញជួយធ្វើប្លង់អញទៅតតល់ជាមួយពុនដាអញឲ្យលុយទៅបងឯងចង់ស្ដាប់សំឡេងអត់បើឯងចង់ស្ដាប់ឯងប្រាប់មកចាំអញឲ្យសំឡេងនឹងទៅលេខរបស់បងស្រីឯងនោះវេលុយទៅមកជាមួយអញច្រើនណាមិនតិចទេណាហើយមិនបានជាលុយប៉ុណ្ណឹងអញឲ្យមិនបានណាឯងក៏ដឹងដែរលុយធនាគារព្រីនតម្រាំនឹងបានមក refinance ម្ដងអស់សេវាប្រមាណជាង10000ចេញពីព្រីនមកអីចេញពីធនាគារប្រៃសណីមកព្រីនក្រង refinance អស់ជាង10000អាហ្នឹងគឺលុយបង់ចោលឯងក៏ភ្លើម៉ែឯងបោកអាទាំងអស់ហ្នឹងអត់ចេញឯងថាអញអីក៏ចិត្តអាក្រក់អញល្អអញ្ជិញជួយខ្ញុំចេះដល់ពេលចុងក្រោយជួយអីក៏យ៉ាប់ម៉ែពីអញ្ចឹងយកមកនិយាយសមាជិកជួបការលំបាកហើយមិនបានជួយអុយហើយបោកគេអញ្ចឹងអាឈួតហើយនិយាយម្ដងចេះម្ដងចោះម្ដងឲ្យថាអញល្អហើយម្ដងទៀតឲ្យថាអញមិនបានទៅជាអញ្ចឹងហើយលប់ទេមិនអញលប់ទេណាលប់ហើយមើលលុយ20លានណាដាក់ក្នុងកាបូបចុងក្រោយមកលុយសល់តែមួយថងខ្មៅបងដឹងអញ្ចឹងបងយកលុយហ្នឹងមកចែកគ្នាហើយស្ដាប់ពីឯងឡើងវិញមើលហើយវាល្មិចហើយអាហ្នឹងតាំងពីដើមមកតាំងពីដើមមកដែលវាថាបានជេរគ្នាច្រើនជាងហ្នឹងនៅក្រៅខ្ញុំជាមួយវាធ្លាប់និយាយពាក្យធំពាក្យតូចជាមួយគ្នាវាល្មមមកស្គាល់ដែរប៉ុន្តែវាភ្លឺអញ្ចឹងវាឲ្យមីម៉ៃសំវាឲ្យមីប៉ារីវាឲ្យអាណាំសេង
វាអាកំវាងវាឲ្យពួកអស់នឹងរុញវាមកមកងាប់ទាល់តែបានឥឡូវនេះមានអាងាប់ដូចវាមានវានឹងភ្លឺជាងគេខ្លួនឯងឃើញទេបន្តមកទៀតនិយាយសារដើមចំពោះអានេះជេរពួកវាហើយហើយនិយាយមកដល់រឿងដែលចាប់ដើមពីដំបូងវិញដូចខ្ញុំនិយាយកាលពីថ្ងៃមុនណារឿងក្រុមឡានអីដួលណាគឺបញ្ហាមកពីអាសាឡាហ្នឹងខ្ញុំធ្លាប់ប្រាប់វាថាមុខរបរហ្នឹងវាចំណាយអស់ច្រើនណាស់ពួកយើងអស់លុយច្រើនណាស់នឹងអាហ្នឹងពេលដែរគេដឹងថាវាធ្វើវាជា LDP ពួកក្រុមឡានហ្នឹងសិតតែពួកដែលមកពីកូរ៉េពេលដែលពួកគេមកពីកូរ៉េបងប្អូនសម័យតិចមើលថាពួកអស់ហ្នឹងវាអត់កំណើតហ្មងឯងវាគ្មានសល់លុយតាក់បន្តិចមកឯងវាមានសល់វាមានសល់មកវាជួយអាហ្នឹងអស់អត់មានសល់ទេជួយអស់បន្ទាប់មកទៀតដោយដឹងថាជា LDP ជាបងប្អូនណាទ្រព្យសម្បត្តិរបស់ពួកវាមានវាបានយកទៅប្រចាំធនាគារដូចអានឿននិយាយមានទ្រព្យសម្បត្តិខ្លះយើងបង់រហូតដល់រាល់ថ្ងៃទេហើយអាចចង់ថាអាចុយរាយហើយបើមានលុយ20លានអាចបង់ធនាគារតិចតិចទៅអាងាប់ដូចម៉ែអញសងអស់ហើយយីអានេះពួកអស់ហ្នឹងវាបានដាក់ឯកសាររបស់វានៅក្នុងធនាគារដើម្បីយកលុយមកឲ្យអាសាឡាការ៉េហ្នឹងបង់រហូតដល់រាល់ថ្ងៃនៅពេលដែរវាខ្វះលុយបងវាតេមកខ្ញុំមិនដឹងថាវាតាក់តងគ្នានោះតាក់តងត្រឹមណារឿងអីមកទេខ្ញុំពីដំបូងមិនដែរនិយាយរោថាមិនដែរនិយាយរោគេទេណាពីព្រោះគេវងស្អីស្អាតខ្ញុំមិនដែរនិយាយរោទេនិយាយរោទៅគេមិននិយាយរោដូច្នេះមិនដែរហ៊ាននិយាយរោទេប៉ិនមិនដឹងនិយាយវាល្មិចបានវាមកតាក់តងណាដល់ពេលតាក់តងទៅវាចាំមកពេលខ្ចីលុយហ្នឹងហើយខ្ញុំទៅខ្ចីលុយពួកការ៉េកុហកពួកការ៉េថាខ្ញុំអ្នកត្រូវការលុយហ្នឹងហើយពួកហ្នឹងដូចអានឿនវានិយាយអញ្ចឹងចំនួនលុយដូចគ្នាហើយពេលខុសគ្នាកន្លះម៉ោងហ្នឹងដល់ពេលរឿងហ្នឹងវាបែកទៅវាថាខ្ញុំដឹងហើយកាលពីមុនបងឯងខ្ចីហ្នឹងខ្ចីទៅឲ្យបងស្រីបន្ទាប់មកទៀតពេលដែរពួកវាគ្រប់គ្រងក្រុមឡានហ្នឹងលុយដែលយើងទិញឡានណាឡានដែលយើងទិញយកមកលក់នៅស្រុកខ្មែរឡានហ្នឹងអត់ទាន់ឲ្យលុយទៅការ៉េទេការ៉េដោយសារយើងរស់ស៊ីយូជាមួយគេគេទុកចិត្តគេឲ្យឡានហ្នឹងយកមកលក់សិនគឺយើងនាំឡានចូលយើងរកតែលុយយកទៅបង់ពន្ធទេដូច្នេះឡានយកមកលក់ពេលដែលលក់ឡានហើយត្រូវដកដើមដើម្បីយកទៅសងគេលុយសល់បង់ឃ្លាំងបង់ឲ្យប្រាក់ខែបុគ្គលិកបន្ទាប់មកទៀតកំងអាថ្មីមកទៀតនៅពេលដែលដឹងថាវាខ្វះលុយខ្ញុំទៅខ្ចីអាពួកក្រុមការ៉េហ្នឹងវាដកលុយដែលត្រូវជាដើមយកទៅសងឲ្យការ៉េវិញហ្នឹងវាដកឲ្យគេខ្ចីសិនមុនពេលដែលមកដល់ខ្ញុំបងស្រីអាសាំងលេងអាសាឡាហ្នឹងគេនឹងដោតែពេលអញ្ចឹងវាបាត់ដើមពួកការ៉េទ្រព្យសម្បត្តិរបស់ពួកវាដែលសល់ពីការ៉េមកពួកក្រុមឡានហ្នឹងវាបានយកទៅដាក់ប្រចាំអាខ្លះការ1% អាខ្លះ2%អាខ្លះ3%ពីព្រោះយកប្រចាំឯកសារដើម្បីយកលុយទៅបង់ឲ្យការ៉េដើម្បីយកឡានថ្មីយកមកលក់ទៀតហើយអាក្រុមសាឡាហ្នឹងអាសាំងលេងហ្នឹងវាអត់ដឹងទេរហូតដល់ខ្ញុំនេះចូលទៅដែរខ្ញុំដូចខ្ញុំនិយាយខ្ញុំអត់ដឹងថាខ្ញុំចូលទៅហ្នឹងវាត្រឹមណាទេត្រឹមធ្វើប្លង់ត្រឹមអីហ្នឹងខ្ញុំភ្លេចហើយមិនដឹងជាមូលហេតុចូលទៅហ្នឹងវាយ៉ាងម៉េចប៉ុន្តែខ្ញុំដឹងគឺកិច្ចការរបស់ខ្ញុំវាតាក់ទងនឹងពុនដាដោយតែរឿងដីយើងដល់2ហាត់អញ្ចឹងបើសិនជាខ្ញុំមិនតាក់ទងពុនដាវាអត់ដឹងដល់ពេលអញ្ចឹងខ្ញុំក៏ចូលទៅក្នុងក្រុមហ្នឹងចូលទៅក្នុងក្រុមឡានដឹងរឿងហ្នឹងពួកក្រុមឡានណាវាຕົកចិត្តបានវាឲ្យលុយខ្ចីទៅអាសាឡាហ្នឹងដោយវាមិនសួរនាំរហូតដល់ពួកក្រុមឡានទាំងអស់គ្នាគឺអរិទ្ធីហ្នឹងមកខ្ញុំដឹងថាវាឆ្លោះគ្នាហើយវានិយាយប្រាប់ថាវាអាសាឡាហ្នឹងជាពាក់ជាង100,000ខ្ញុំក៏ចូលទៅនិយាយខ្ញុំហៅអាសាំងលេងជាមួយអរិទ្ធីជួបគ្នាអាផ្សេងផ្សេងខ្ញុំនិយាយហើយវាថានៅតែអរិទ្ធីហ្នឹងទេរឹងជាងគេខ្ញុំហៅអរិទ្ធីទៅនិយាយ
អរិទ្ធីហើយនឹងខ្ញុំនិយាយស្ដាប់គ្នាបានក៏ប៉ុន្តែអរិទ្ធីខ្ញុំហៅវាមកផឹកកាហ្វេហើយជួបគ្នានិយាយជាមួយសាំងឡេងវាអត់មកទេណាអរិទ្ធីវាអត់មកទេវាអត់និយាយជាមួយមីម៉ៃសំហ្នឹងក៏វាខឹងនឹងអរិទ្ធីហ្នឹងដែរវាពីរអ្នកប្តីប្រពន្ធណារឿងអីវាមិនដឹងថារិទ្ធីខឹងនឹងមីម៉ៃខឹងនឹងអាសាំងឡេងមីម៉ៃសំហើយឥឡូវទៅត្រូវគ្នាជាមួយសាំងឡេងអញ្ចឹងឃើញអត់នៅពីក្រោយអូខ្ញុំជាក្មេងស្រីនិយាយកាច់មូលថាអញមិនថាថ្ងៃនិយាយកាច់មូលទេអញថាថ្ងៃភ្លឺស្ដាប់អញវាមិនបានថ្ងៃនិយាយថាបានលុយ5000ពីបុផាដែរយកទៅចែកគេអូបានលុយដល់5000ប៉ុណ្ណឹងហើយហ្នឹងហាហើយមិនបានថាអញមិនឲ្យគេអា1000 2000ហ្នឹងមិនឈួតហើយយកអានោះតើលោកវាទេចាស់តែមានពាក្យហ្មងយកទៅឲ្យវិណានយកទៅឲ្យអញអរិទ្ធីវាអត់ព្រមមកជួបខ្ញុំហើយនិយាយគ្នាផឹកកាហ្វេជាមួយសាំងឡេងទេវាអត់ព្រមទេរហូតដល់ចុងក្រោយគឺបានតែកដាស់ជួបគ្នាខ្ញុំបានព័ត៌មានពីក្រុមឡានវាបញ្យលមកថាម៉េចមកជាពាក់4 62 18 20000ជាងបូកចូលគ្នាទៅជាង100000ហើយអលុយនោះសិតតការប្រាក់ហើយវាដែរបងការទេណាដល់ថ្ងៃបងការគេទេទៅបិទទូរស័ព្ទអត់លើកអត់និយាយជាមួយដល់ខ្វះលុយនេះវាខ្ចីគេច្រើនដងពេកហើយប្រាប់ថាបងការឲ្យគេដល់ពេលវាអត់លុយបងការវាបិទទូរស័ព្ទវាអត់និយាយជាមួយគេពួកយើងដឹងច្រើនគ្នារឿងវាបិទទូរស័ព្ទអត់និយាយជាមួយគេហ្នឹងបងស្រីវាដូច្នេះខ្ញុំមែនទេសួរព័ត៌មានពីក្រុមឡានទៅបានលេខពីក្រុមឡានខ្ញុំយកទៅនិយាយជាមួយវាទទួលស្គាល់ទាំងអស់គ្នា190000ហ្នឹងមែនអត់ទទួលស្គាល់ហើយមែននិយាយម្ដងឯណា3ដងក្រោយបំផុតនេះខ្ញុំភ្លេចហើយប្រហែលជា5 6ខែមុនហ្នឹងខ្ញុំទៅនិយាយដល់សាលាអារឿងវិញចំប្រកងចង់ផ្ដួលការនាំចូលប្រកងពីយួនហ្នឹងប្រកង10ហិកតាចំប្រកងពីដបងចំប្រកងដល់ពេលបូមស្រះប្រកងបានត្រីមិនទាន់បងងាប់ទេអាអ្នកងាប់ទៅធ្វើឯណាប្រកងស្អីទៀតអាលប់ថាវាអត់ចេះរស់ស៊ីទេស្ងមិនលងងដល់គុតអាដល់គុតនោះទៅដោយសារតែរឿងអញ្ចឹងខ្ញុំយកព័ត៌មាន190000ទៅប្រាប់ទទួលស្គាល់វាអត់បានបោកលេខឲ្យល្អិតទេប៉ិនវាថាអញ្ចឹងហើយដូចតែពាក្យដែលវានិយាយក្នុងសម្លេងក្នុង Telegram អញ្ចឹងហើយលុយហ្នឹងគឺអញ្ចឹងហើយគឺវាអស់អញ្ចឹងមែនហើយស្រាប់តែឥឡូវមកកន្លះឯណាអញហើយឲ្យវាច្បាស់លាស់បន្តិចមើលនិយាយ3ដងមែនម្ដងឯណា3ដងដល់បន្ទាប់ពីរឿងឡានហ្នឹងមកឡានក៏វាបានដួលទៅអាក្រុមការ៉េអាក្រុមដែលអាថាអត់ព្រមអត់មានការទទួលខុសត្រូវនេះជួយសងនេះតែខ្ញុំខឹងវាខ្លាំងនេះគឺអាហ្នឹងវាចាត់ចែងឲ្យមកគេរៀបចំក្រុមនឹងថ្មីគេដកពីពួកអាចារ្យនេះអស់ហើយគេនិយាយថាឲ្យពួកអាចារ្យមន់ពងលើស្រូវស៊ីស្រូវណាខ្ញុំយករឿងដែលអាសាលាហ្នឹងវាជាពាក់មិនយកទៅប្រាប់ពីព្រោះគេជាអ្នកទទួលខុសត្រូវក្រុមថ្មីគេចូលទៅជួយដោះស្រាយវាបានអនុម័តដកលុយដែលប្រមូលគឺគេណោះហៅប្រមូលគ្នាណោះយកអាសាំងឡើង100000លុយ100000ចូលមកសាលាជនជូហ្នឹង100000ឲ្យម្ដង100000ដើម្បីយកមកដោះស្រាយចាប់ដើមប្រមូលលុយហ្នឹងបានមក100000យកមកសាលា70000ទិញឡាន2ហ្នឹងក៏ចាប់ដើមរស់ស៊ីណាហើយទៅយកឡានពីផ្ទះមានជ័យអាហ្នឹងឡានហ្នឹងថ្មីកាលពី79ឡានហ្នឹងថ្មីហ្មងកាលពីឆ្នាំ79ឡានហ្នឹងថ្មីហើយវាទឹមទៅយកប្រហែលទឹមទៅយកមុនទឹកលិចតឹងតិចហ្នឹង10000
ឡានហ្នឹងកាលពីឆ្នាំ79ថ្មីឡានហ្នឹងចាប់ដើមរោស៊ីគឺអញ្ចឹងអាលុយក្រុមការ៉េហ្នឹងដែរប្រមូលដែលក្រោមការគ្រប់គ្រងនឹងទទួលខុសត្រូវរបស់គេហ្នឹងណាក្រោមការទទួលខុសត្រូវបាទបងធំមកបងធំទី1គីទី1នេះអាគីទី1ហ្នឹងគឺលុយហ្នឹងត្រូវលះហិនហោចអញ្ចឹងហើយខ្ញុំប្រាប់ថាអាការក្រុមចាស់វាមានបញ្ហាមិនមែនពួកហ្នឹងវាបានចាយលុយហ្នឹងទេរឿងវាគ្រប់គ្រងលុយអត់បានវាភ្លឺហ្នឹងវាហ៊ានទៅខ្ចីដាក់ឯកសារការប្រាក់ 1% 2% 3% មានអាខ្លះ 15% ដូច្នេះបានជានាំឲ្យបាត់លុយនឹងច្រើនណាស់ក៏ប៉ុន្តែមូលហេតុមកពីសាលាហើយជាការទទួលជាការទុកចិត្តរវាងសមាជិក LDP ដែលយើងហៅថាបងប្អូននេះទើបវាហ៊ានដាក់ដល់អញ្ចឹងដោយអានឿនអីឯកសាររបស់វាមិនទាន់ដកចេញពីធនាគារទេឥឡូវហ្នឹងអរិទ្ធីក៏នៅដែរហេអរិទ្ធីក៏នៅដែរនៅទាំងអស់មានឯកសារច្រើនដែលកំពុងតែបងបាក់មកអរិទ្ធីមកសំបងទាំងអស់ហ្មងនឹងជាអីវាប្រៃប្រពន្ធគ្នាមិនបាទវាមិនដឹងវាចង្រៃជួយបងពួកអរិទ្ធីទៀតណាបងទាំងអស់បំណុលក្រុមឡានណាដែលឯកសារពួកឮទៅដកឲ្យបងសេអាសាំងលេងគេអូខ្មើតនោះទីកាន់លុយបំណុលទាំងអស់រាល់ថ្ងៃហ្នឹងគឺដល់បងបើអញមានលុយច្រើនអញ្ចឹងអាចអញបងទៅមានគេឲ្យគេអាចឈួតអញបងផ្ដាច់អាចຕົកលុយការប្រាក់ចាយភ្លឺរឿងឯងទេនេះបងអើយទៅស្អែកទៅហ្នឹងតើដល់សំរុកយកតែអញប្រាប់ឲ្យប្រាប់ទៀតណាសំរុកយកតែបញ្ជីឈ្មោះរបស់អ្នកកូនសិស្សដែលប្រាក់លុយទី2លេខកុកទី3លេខ2តែប៉ុណ្ណឹងមកអត់ឲ្យវាកាន់ទេមិនបាច់វាដាក់គ្នាមកមើលមិនបាច់ទេព្រោះសងបំណុលហ្នឹងមិនមែនហាញណាបំណុលនៅលើយើងទាំងអស់នេះជាង2លាននេះដូច្នេះគ្មានមីជើង3ជើង4អីមកកាន់ម៉ាស៊ីនទេឥឡូវវាកាន់ម៉ាស៊ីនអញ្ចឹងណាបានអាចសម្រាប់បិទស៊ីស្ទឹមហ្នឹងឆៃអាកាសហ្នឹងវាកាន់ឈឹងដល់ឡាញ់ក្បាលហោះមុននោះឈឹងឥឡូវកំពុងវេទនាអូមមែនម្ចាស់សាសនាទេដែលគេបិទបានពីថ្ងៃទៅហ្នឹងញ៉ាញ់គិតមើលគេបិទនៅសាលាហ្នឹងគេបាត់ពីថ្ងៃទៅបានគេគិតមើលពួកអ្នកធនណាទាំងអស់ហ្នឹងបាត់អនឡាញកូនសំវេទនីនោះកូនសំវាត្រូវធ្វើប្លងឯនោះវាធ្វើតាមអនឡាញនោះវាធ្វើផ្ទះវានោះអានោះបាត់អលីងហើយនឹង system នៅក្នុងសាលាទាំងអស់ system អនឡាញអស់ system នៅសាលាមកស្អែកទៅអញប្រាប់ហើយដាក់ផ្លីដាក់អីទៅអញ្ជើញចាំមើលឡាយទៅស្អែកទៅតនចន្ទនហើយនឹងអាជីងហើយមកអឺឡាញផងហើយអាប៊ុនហឿនតាមឡាយហើយទៅមកវិញនឹងហ្នឹងឯងដេកនៅលើសាលាហ្នឹងហើយយកមកជីនោះបានណាបើយកប្រាប់បើមិនបានទេប្រាប់អញអញឲ្យប៉ូលីសទៅយកក៏វាខូចម៉េះកាន់ចំណុចសម្លាសារាយតមូលអីបងប្អូនគេលុយហ្នឹងគ
គេបានសាលាទាំងមូលហើយគេចង់កាន់ចំណូលចំណាយអាចំណាយអាមួយជី2លានជាងនេះគេឲ្យយើងបងហើយគេបងថាបងតាមលទ្ធភាពងាប់ថ្ងៃធ្វើម៉េចបាន2លានទៅនោះបើអត់មានអីដាក់គេឲ្យហួសហេតុល្មិលគុណទាំងម៉ែទាំងកូនមីម៉ែនោះមីចង្រៃនោះលេងចូលមកខមមិនថាអាសនាគេចិត្តចាប់ហើយបោកលុយកូនក្មេងកូរ៉េអូយថាអូអាសាំងលេងមិនចេះប្រដៅម៉ែមែនពូជនឹងមកតទេទាំងអស់ចាំមើលអញធ្វើចាំមើលឲ្យដឹងស្អែកទៅតហើយមិនបានមិនម៉េចមកតែប្រាប់អញឲ្យតឡាការទៅបិទជាមិនទាន់ហើយកុំទៅខ្លាចបើកទៅខ្លាចបិទអីអនឡាញអីកុំទៅបោះជួយរវល់អត់បើកអត់បើកកូនសើខូចការមិនណាវត្តចោលយល់ទេបើប្រណល់រៀបបងវ៉ាខែបានលុយសាលាមកគាត់ជួយទប់បងឯណែណែឯងសងប្រណល់សងឲ្យគេអីគូខ្លាំងណាធ្វើសាលាមួយជឹកខឹងបានមួយទាំងមូលដល់ពេលចំណូលបានខែ60,000លេងតាមយកកាន់ចំណូលខ្លួនឯងទាំងអស់សាលាយើងទៅសួរវាបើវាយកសាលាឲ្យវាឲ្យបំណុលហ្នឹងមកយល់ហើយ2លានជាងអត់មកអរពីលានជាងសាលាហើយយល់ហើយយល់ហើយបើហែងបើអញយកសាលាគឺថាហែងចុះតើស្រឡាញ់ដេញទៅហើយមានអីបងបំណុលអញផងហើយនឹង50,000-5,000អញឲ្យយល់ហើយហើយឡាននិយាយវាហើយបើវាចង់យកយកទៅឲ្យទៅខាងវាទៅប៉ិនឲ្យអញ5,000មកយល់ហើយហើយបងរមួរហើយបងទៅចាំមើលហើយអត់ស្លាណាហើយបងបានអត់រស់ស៊ីជាមួយវាគឺអត់ដាច់កាត់ឬមួយហើយហើយយកឬមួយអញយកយល់ហើយអត់រស់ស៊ីជាមួយមីជើងបីជាមួយនេះស្លាបោះញើសឈាមរបស់បងប្អូនយើងរឿងអីត្រីធ្វើគ្នាលើសាលាហ្នឹងបានទេខ្លាំងហ่ะកពូចមិនថោកទៀមហេតុអីមិនថាកពូចថោកទៀមម៉ែវាមិនដឹងរឿងអីផងចូលមកខមមិនគេអត់មានឲ្យហេតុផលអីតិចសន្តានគេយកថាភុំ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 យីមាយនេះមានកចាស់នេះដល់ហួសហេតុហាបើនឿនចាំអាឡាយស្អែកទៅដល់ប្រាប់នឹងតងអញមើលឡាយព្រឹត្តិការណ៍របស់អ្នកមានបនគឺចាំមើលហើយយល់ហើយជាវិធីរែងសัตว์សัตว์ណាអញនិយាយស្រួលអាណាថាខាងអញត្រូវរស់យល់ហើយអាណាខាងខាងឡប់ទៅងាប់មិនហាញថាណាទៅហាញថាហាញចង់រស់ហាញថាខាងខាព្រមទៅអាព្រមទៅងាប់ទៀតគាត់ហាញមើលយល់យល់ហើយមើលយល់អាណាខូចយល់ហើយតោះចាំស្អែកទៅ